từ mà kia tiệt taประคุณนายโยมnhiệtពុទ្ធបរិស័ទជួយខាងអាត្មាជួយចេះលើកកម្លាំងចិត្តជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេសរហើយទេសកើតក៏ដោយមិនកើតក៏ដោយចេះតែទ្រាំឲ្យតទៅរួចមកក្រែសិនព្រោះក៏ដោយមិនព្រោះក៏ដោយចេះតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែព្រោះហើយចឹងទៅស្ដាប់យល់ក៏ដោយមិនយល់ក៏ដោយធ្វើមុខដូចកំពុងតែយល់ទៅស្ដាប់បានក៏ដោយមិនបានក៏ដោយធ្វើមុខមាត់ដូចកំពុងតែស្ដាប់បានដែរអាត្មានឹងមានកម្លាំងចេះតែបាច់អញ្ចឹងទៅដែរហើយតែស្ដាប់បានហើយអង្គុយធ្វើមុខជូអែមខ្លាចធន់ជូអែមដែរប្រពន្ធម្ចាស់សួរមើលមុខយាយមើលមុខតាមើលមុខអាចារ្យមើលមុខដូនជីបើសិនជាមុខគាត់ចេះតែស្ងួតមាត់គាត់ចេះតែស្ងាបស្ទើរអង្គុយស្ទើរក្រាបស្ទើរកថែងសូមបីធន់នោះនៅវែងសង្ខេបលើកលែងលាគេទៅជួនកាលយាយធុញយាយថប់យាយមិនថាប៉ុន្តែបើយាយចេះតែបថយកញ្ចប់ស្លាសញ្ញាយាយចំទៅផ្ទះឲ្យប្រញាប់ដូរឲ្យចៅមកម្ដងជួនកាលតាធុញតាថប់តាមិនថាបើតាចេះតែមើលនាឡិកាសញ្ញាតាថាដល់ម៉ោងហើយបើអញ្ចឹងអ្នកសួរនឹងប្រយ័ត្នប្រយែងដែរប្រគុណម្ចាស់កន្លែងណាខ្ញុំកណាចេះសួរមកចុះបើខ្ញុំកណាឆ្លើយខុសសូមជួយកែបើមិនចេះទេសូមវេប្រគេនប្រគុណម្ចាស់វិញហើយបើសិនជាលើសទៅសូមជួយកាត់ច្រាប់ចេញហើយបើខ្វះនោះវិញជួយបំពេញឲ្យកំពុងញាត់ឲ្យណែនឲ្យផងហើយបើសិនជាខ្ញុំកណាមានចម្ងល់សូមសួរវិញហើយសំណូមពរមានប៉ុណ្ណេះបើបដិជាប្រគុណយល់ព្រមទេសនាជាមួយគ្នាបានប៉ុន្តែបើមិនយល់ព្រមទេអត់ប្រខិតប្រខំទេទុកឲ្យខ្ញុំកណាអ្នកសួរវិញក៏បានបើមិនអញ្ចឹងទេប្រគុណម្ចាស់អាចនិមន្តត្រឡប់ទៅវិញក៏អត់អីដែរព្រោះមានប្រសងចាំសគួរហើយសូមជ្រាបសាធុទីចង់តដៅធ្វើមហាថែញោមក្រំតែសំណងពោប៉ុណ្ណឹងមានតែបញ្ហាអីអនុថែលើកនឹងទៀតក៏ព្រមដែរឲ្យតែអនុថែទទួលងារជាអ្នកឆ្លើយអត់បញ្ហាទេមិនអីទេបំណាច់នឹងឡើងលើកក្រែហើយប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទក៏មានសេចក្តីត្រេកអរញឹមអញ្ញែសកផ្កាទទួលប៉ុណ្ណេះទៅហើយព្រមអនុថែដោយចិត្តរីករាយក្នុងឱកាសពេលនេះពុទ្ធបរិស័ទរួមជាមួយនឹងព្រះសង្ឃគ្រប់ព្រះអង្គបានប្រពជាកម្មវិធីបុណ្យឆ្លងឧបឋានសាលានៅពុទ្ធាពិស័យនៅក្នុងបរិវេណនៃវត្តចន្ទប្រស្នាបន្ទាយមាននេះអនុថែដូច្នេះខ្ញុំកណាសង្ឃឹមហើយនឹងមានទំនុកចិត្តលើការចេះដឹងរបស់អនុថែសួរតាណាក៏ដឹងតែចេះដែរមិនមែនថាមិនចេះទេសួរតាណាក៏ឆ្លើយចេះដែរហើយលើជាដំបូងខ្ញុំកណាមានការងឿងឆ្ងល់អំពីអភិស័យអនុថែព្រោះក្នុងទីនេះអភិស័យផងហើយឆ្ងល់ពាក្យថាអភិស័យនឹងមានន័យសេចក្តីយ៉ាងម៉េចណោះអនុថែសូមវិសាចនីអភិស័យបើតាមមើលក្នុងល្ខោនគឺគេរៀបការសូមជ្រាបហើយធ្លាប់មើលល្ខោនបានដឹងថាអភិស័យប្រែថារៀបការត្រឹមត្រូវហើយផ្នែកល្ខោនចុះអភិស័យក្នុងកម្មវិធីបុណ្យនេះមានន័យយ៉ាងម៉េចដែរអនុថែសូមវិសាចនីអភិពពបតសេចធាតនៅបច្ច័យគេប្រែថាប្រោះព្រំស្រោចស្រពលើកតម្កើងតម្លើងយោះតម្លើងស័កសូមជ្រាបសាធុហើយចុះអភិស័យនោះទៀតមានប្រមាណយ៉ាងដែរសូមវិសាចនីមានច្រើនយ៉ាងប្រោះព្រំស្រោចស្រពមេត្តាបៃតាគេហៅថាសាមញ្ញភិស័យអភិស័យស្ដេចឲ្យឡើងទៅជាគ្រប់គ្រងប្រទេសជាតិឬក៏រៀបការស្ដេចហ្នឹងគេហៅថារាជាភិស័យដល់តែគេអភិស័យព្រះពុទ្ធរូបគំនូសពបែបយ៉ាងហ្នឹងគេហៅថាពុទ្ធាភិស័យសូមជ្រាបសាធុហើយជិតក្នុងពេលនេះពុទ្ធាភិស័យអភិស័យព្រះមិនមែនមានន័យថាការព្រះនេះណោះញោមមានន័យថាលើកតំកងតំកើតម្លើងយុះតម្លើងស័ក
ស្រោចស្រពប្រោះព្រំចំពោះព្រះពុទ្ធរូបព្រះពុទ្ធបដិមាហើយអភិសេកនេះទៀតតើមានតាំងពីពេលណាដែរអនុថែសូមវិសាចនីមានតាំងតែពីពេលព្រឹកមិញមកម្ល៉េះសូមជ្រាបមិនត្រូវទេមិនចង់ដឹងនៃសេចក្តីអភិសេកធម៌នេះទេចង់ដឹងពីប្រវត្តិរឿងរ៉ាវដែលម្ចាស់ទានសម័យបនធ្វើក្នុងពេលនេះតើមានរឿងរ៉ាវយ៉ាងម៉េចបានជាមានក្នុងឱកាសនេះដែរអនុថែសូមរតនីអភិសេកនេះមានតាំងពីក្រោយព្រះអង្គបរិនិព្វានទៅ500ឆ្នាំម្ល៉េះសូមជ្រាបសាធុមានរឿងរ៉ាវយ៉ាងម៉េចបានជាក្រោយព្រះអង្គបរិនិព្វានមកហ្នឹងមានការអភិសេកហ្នឹងជាប់ចំនួនប្រពុតហេតុអីក៏មិនមានអនុថែសូមវិសាចនីរឿងចំនួនប្រពុតអភិសេកមុនគេគឺព្រះអង្គអភិសេកខ្លួនព្រះអង្គពេលព្រះអង្គបានត្រាស់នោះហើយបានជាយើងនឹងធ្វើតាមអញ្ចឹងពីសម័យព្រះព្រះអង្គអភិសេករួចហើយបណ្ដាអភិសេកតែម្ដងនោះក៏វាស្ងាត់បាត់សូន្យទៅដល់ព្រះអង្គបរិនិព្វានទៅគ្រប់400ឆ្នាំបានមានកសាងពុទ្ធរូបកើតឡើងប៉ុន្តែនៅតែមិនទាន់មានអភិសេកក៏លុះដល់ព្រះអង្គបរិនិព្វានទៅគ្រប់500ឆ្នាំចំនួនមិលិននិងនាគកសេននឹងកើតឡើងនឹងបានកសាងពុទ្ធរូបដែលយើងហៅថាពុទ្ធរូបបកែវមរកតដែលបានប៉ើងមកចូលស្រុកខ្មែរយើងដាក់ពីដើមមកដាក់នៅក្នុងព្រះបរមរាជវាំងថាព្រះវិហារបកែវមរកតហ្នឹងចូលមកស្រុកខ្មែរ1560ឆ្នាំ1560បានប៉ើងចូលមកស្រុកខ្មែរយើងដោយចៃដន្យកាលនោះគឺបកែវមរកតនឹងហើយដែលអភិសេកមុនគេដោយមិលិននិងនាគកសេនអ្នកនាំគ្នាបកើតជាពិសេសគឺព្រះនាគកសេនថែអ្នកនាំបកើតទេពីមុននឹងអត់មានពីណាបកើតទេញោមការបង្កើតជាកម្មវិធីអភិសេកនេះឡើងដោយទ្រង់នឹកឃើញថាកាលព្រះអង្គត្រាស់ដឹងនោះមានហេតុភេទអស្ចារ្យខ្លាំងណាស់បានជាអ្នកនៅខាងកជ្រៀកកចាយមាអូរាំងឪត្បូងឃ្មុំជប់សួងមិមុតក្រែកឲ្យទៅធ្វើបុណ្យនិយមនិមន្តប្រសង់ទេសនាបឋមត្រាស់នោះដែលមានក្នុងគម្ពីរបឋមសម្ពោធិកថានិយាយពីហេតុអស្ចារ្យមុនពេលព្រះអង្គបានត្រាស់ហើយរំលឹកឡើងវិញដើម្បីញ៉ាំងសទ្ធាយើងនឹងឲ្យរំភើបរីករាយជាមួយឥឡូវអាត្មាគ្រាន់តែសង្ខេបត្រួសមកក្រោយពីព្រះអង្គផ្ទុំទៅស្រាប់តែយល់សពចម្លែកឃើញដាក់ប្រកេះកោយទៅភ្នំធម្មពៀនសណ្ដោកជើងទៅត្បូងធ្លាក់ទៅសមុទ្រដាក់ដៃឆ្វេងធ្លាក់ទៅសមុទ្រខាងកើតដាក់ដៃស្ដាំធ្លាក់ទៅសមុទ្រខាងលិចមានស្មៅជាតិដោះពីផ្សិតឡើងដល់ព្រហ្មលោកមានតកៅតោងជើងរបស់ព្រះអង្គមានសត្វហើរពីគ្រប់ទិសទីមកពណ៌ផ្សេងចុះមកក្បែរព្រះអង្គស្រាប់តែដូរទៅជាពណ៌សទាំងអស់ដូច្នេះជាដើមព្រះអង្គចាប់ផ្ដើមទោះទាយសបិនខ្លួនព្រះអង្គថាអាត្មាអញមុខតបានត្រាស់ព្រះអង្គធ្លាប់សាកល្បងធ្វើទុក្ខរកិរិយាអស់6ឆ្នាំហើយអត់ចង្ហាន់ក៏មានសោយអាចគោក៏មានសោយស្មៅក៏មានសឹងផ្ទុំហាលថ្ងៃក៏មានហាលភ្លៀងក៏មានផ្ទុំលើបលាក៏មានចុះត្រាំទឹកក៏មានសាកល្បងអត់បាយក៏មានដែរនៅតែមិនត្រាស់ដឹងសោះឥឡូវប្រភ្នូលនេះជាប្រភ្នូលព្រះអង្គឲ្យបានត្រាស់ព្រះអង្គមានប្រភ្នូលមួយទៀតនៅពេលដែលព្រះអង្គអត់ចង្ហាន់មែនតែនពេលនោះបិទទៅនឹងស្លាប់ហើយទេវតាបញ្ចូលរិទ្ធតាមរោមឲ្យព្រះអង្គចេះតែនៅរស់ដង្ហើមទឹកពេលព្រះអង្គផ្ទុំដួលទៅនៅនឹងដីសត្វខ្លះវាមកកាច់សបុកពូនពងកូននៅនឹងញាស់ឲ្យបដាកូនទៅបាត់នៅតែព្រះអង្គមិនទាន់ទៅណាក្មេងគោក្មេងកបីខ្លះឃើញព្រះអង្គយកដុំដីគប់លេងថាដូចជាមនុស្សស្គួតចឹងទៅខ្លះក៏គេគោរពពេលនោះឯងស្រាប់តែសកទេវរាជចុះមកកាន់ពិនដែលយើងប្របាក់ស្ដាប់ថាជាបៃចឹងទៅចុះនិមិត្តដេញជាបៃរឹតតាំងពេកដាច់ម៉ាត់ដាក់ធូរពេកទៅវាដេញអត់ព្រោះអញ្ចឹងដាក់ល្មមបានដេញទៅព្រោះព្រះអង្គមានប្រភ្នូលមួយទៀតអញបប្រតិបត្តិខុសដែរផ្ដើមទទួលចង្ហាន់ឆាន់វិញឆាន់ចង្ហាន់ឡើងវិញបញ្ញវគិយភិក្ខុរត់ចោលខ្ទេច
mình cao tê khnia dương ơi còn tầng cao hot chừng han phong rô thoa mình khơi nhá lấy mà chan chừng han bên nhớ miền ấy rừng khấm dớ rốt trào lên bằng rờ và ông ta tua chừng han ban pin điên sôi chia tà đào cái thoai nà tà rẹ chứ đây bị phố cái bật thana sông câu nà lấy ban câu đâu chất hỏi do chừng han từ thoai nó nè đó là do mà thoái vì mình chuộc à rẹ chứ đấy vì chuộc pre chẳng tới bà ông có thả thà mà nâng chỉ nẹ bù thế bà niên miền sự thiệt thoái có thoái cho đó nơi pro một tầng này ranh chỉ riêng một lúc xa khá lõ cao tầm na nâng bà ông đại bà ông mơ cả lại ní đi cua xóm krao tới khăn chướng đứt mình tới đây ở xa krao mau khăn có bốn đứt cả hình cả hồn krao mau khăn lách đứt tiếp cua mơ tới khăn cao đam bố đứt tầm nông chẳng có bốt có rớt đấy đấy nó nhôm mình che thằng khôi ruột đấy nè rớt đây rớt cả lại nè đã mau khăn cao nè đôi chỉ tầm nông còn là krao khóp bà lăng khóc lên nhiều môi cầm cua đọc buồn hạt bà lăng khóc nông cao nó bỏ lăng cung lơ bà lăng nâng miên bà nô mùi tuyệt đạt mà anh mục tật ra bà ở chẳng là thật thàn bay sạch chim tờ say bởi vì trong khá trong rính của rính cho ngột của ngột cho bởi mình bàn trả tê tật thà cốt mình xây cho vì lơ bà lăng này thế bà ông chạp bà đam bút bà phên bên bà ba tăng cho là nà bàn là sự tê độ tầng hàm châu độ tầng hàm đăng chánh chạp bà đam chung ca dân thưa ca ở trong xong là mất cầm nắp dốc anapan là sự tệ ca mà than chia rõm đôi dây ta chẳng bởi trong sẽ đạp thôi mù là rõm lẹ bong còn bò bạch kịch thà lấy xa mà nâng nẹ tẹt đâm bái hơi rư cùng toàn đâm côn anh mau bị cô mau bị cà bay hơi rư ót nấp thà anh chùm nay bên mà mong bạch kịch ấy từng ốc kịch là sẽ đạp thó coi ở trong luôn hết độ tầng hàm châu hết dương tan cho rồi bao dương anh đăng ta độ châu độ tranh anh đăng ta tranh nhôm thôi ta bị bay tầng hàm ngọc chừng mốt nè ngọc sưu là ở đây chắc đây bờ lợn đây sập pe vừa rồi đây bạch lợn đây sập pe cái đặt cho ao tại chất ngọc sẽ đặt thò bàn vú coi sốc coi bàn vú coi giờ mạch có bán mình chạm bạch tập bọt chương cái trong pen nênสมาธิcó bàn này ព្រះអង្គចាប់ផ្ដើមពិចារណាធ្វើអាណាបានសតិពិចារណារហេតុភេទសពបែបយ៉ាងទាំងអស់ញោមក្តៅឆេវដល់មេរាធិរាជមួយដែលគង់នៅឯបរៈនិមិត្តប្រសពថៃនោះដែលមានឫទ្ធិអំណាចខ្លាំងចុះមករមកបរិវារ12យោជន៍សងខាងកម្រះទៅលើ9យោជន៍ទៀត เอาจงกับกระมิกับกระตึกกับกระได้มาดอนดิมัดจีเพลียงทุ่มมวยชอบชูมวยเพลียงแพกกระไดมวยเพลียงพบมวยเพลียงเครื่องปะหามวยเพลียงระเงินเพลียงมวยโอ้ทั่วไอ้อัดตึต้องกรุบตึต้องออกทั่วไอ้จะลาจอปองในตะกงอัดกับรายสองเมียปัดดาลให้สมบูรณ์ประกาศทั่วไอ้เพลียงแพกกระไดเพลียงระเงินเพลียงสแปดยาในตะปองอัดกับราย รับแต่เมียเรียที่เรียกนี่มัดได้มาป้อนชีเลือดตำไรครีเมฆลักใส่กลมเรียมท่าสามนักโกดอมเอาจอกเจนปีพลังนี่พลังในจีระบยืงเต้จอกเจนปีพลังฉาบจอกเจนเปลี่ยมอันนั้นไงโยมในเปได้โยมกุยสมาธินะโยมจับดามตั้งอารมณ์สมาธิดักแนนเป็นประบาดกุยเรียงสงบตันเต็มเมียนเมียมาอ่ะทั่วโยมจอกได้ทั่วโยมจอกจะแก่ทั่วโยมจอกเชิงจงการทั่วเมียนมุมารมเมียนสมัยมารมปริยุทธานักเกล้เดินตามในนมครูนยืงรอกกลับมาให้เวียเคยยืงปล้องเจนจ่าตกเวียขอดเพลนตาบานเนี่ยจังให้เบิดเป็นโยมสมาธิเอาแต่จับปล้องกับสงบติดตั้งเมียนใส่มารมคานจะรมคานลายมันทั่วอายุอาคารbìnhอันนั้นก็สัตมีได้นะโยมปันแต่เบยโยมตรอมจกอารอยสปนลุกบัดตมาเรียกตึ้งสลับแต่บัดจกบัดโรยเตยจีกระไดพีเตยจีสลับซักโยมก็จบมาเมาปีเมาก็ได้เด็กเป็นน้องโยมการไปเตะโยมการสกัดเลยหนึ่งครัวนั่งโยมอาจก็จบมาเมาปีเมาตัวใบยืงมันอาจตอนสำรักดอลเปรียรหัสก็ยืงอาจคุยจัดยืงเอาสงบปานมาขณะจังยืงการสงบหัวจะสงบปานนั่งเฮ้ยสดับลมเป็นเยอะตัววิ่งใหญ่กาปรากฏมาจากครูปองเป็นบาลัยมายุบมาตะปอกับบานสดับลมไปเท้าจำตั้งอ๋อโอ้ยเรียนทอดดักมายุบมาตะปอมีตะปอก็จำได้เอาแต่จัดสงบเราปานนั่งเรียนฉาบจำไอ้เบอร์ทาคุยแต่มันตอนสงบโนตุลเวอร์ลวีสอบแบบอย่างอาตันนั่งเอาเดี๋ยวยืนทาอันติงทอมันจำมันเธอไอ้มันจำมาปิจัดยืนมาตอนประตู
អញ្ចឹងញោមញាតិត្រូវដឹងថាអានឹងមានមកប្រពុតអញ្ចឹងដែរបងដឹងថាអធិដ្ឋានរួចហើយថាពើមិនបានត្រាស់ទេមិនចុះមានវាមករំខានព្រះអង្គធ្វើឲ្យព្រះអង្គចុះដើម្បីឲ្យព្រះអង្គដាច់អធិដ្ឋានព្រះអង្គមិនផ្សេងចុះនាំស្ដីអធិដ្ឋានលោកមិនចុះមានស្រីថាបលាំងនឹងជារបស់យើងទេហើយមានគេស្រីទៅសួរបរិវារគេថាអ្នកទាំងអស់គ្នាបលាំងនឹងជារបស់យើងមែនទេមានកម្រះទៅលើ9យោជជុំវិញ12យោជស្រេចទៅហឹងរំពងមេឃថាត្រូវហើយបលាំងនេះគឺជារបស់មារាធិរាជទេស្រេចឲ្យទៅហឹងផ្អើលទេវតាទៅពួននៅកលិតពពកចាំលោកមើលរឿងនេះធំណាស់មានមកច្រើនព្រោះទេវតាខ្លះគ្នាសាក់តូចអត់ហ៊ានជាមួយមានឹងដែរដល់អញ្ចឹងមាគេស្រែកមកព្រះអង្គសមណគោតមទ្រង់ថាបលាំងនេះជារបស់ទ្រង់តើទ្រង់មានអ្វីជាភ័ស្តុតាងបលាំងនេះជារបស់យើងមានស័ក្តិសិទ្ធិគ្រប់បែបយ៉ាងមាពលទាំងអស់ជាស័ក្តិសិទ្ធិយើងចុះសមណគោតមថាជារបស់ទ្រង់នោះតើមានអ្វីជាភ័ស្តុតាងមានអ្វីជាស័ក្តិសិទ្ធិព្រះអង្គក៏ពិចារណាថាតថានាងគង្ហីងពធរណីចឹងទៅញោមមកគាត់តែស្រែកអង្គើស្រឹបអាតម្រៃគ្រីមេខលាក់លឹកជង្គង់ដួលក្រែងហ្មងលើកប្រម៉ៅសពះបងលឹកជង្គង់ក្រាបដល់ទៅលឹកជង្គង់ដួលទៅពួកសេនាមាអាខ្លះខ្លួនជាមនុស្សក្បាលជាយៈខ្លួនជាយៈក្បាលជាសត្វវាផ្អើលជាប់គ្នារត់ប្រសេកប្រសាទៅគ្រប់ទិសទីហើយដល់តកូនចៅរត់បែកចាត់ខ្ចាយអស់រឿងអីមេមិនហ៊ានលើកដៃសពះនមោទេបរិសាចាញ្ញៈព្រះអង្គឈ្នះឲ្យមារត់កិច្ចចេញព្រុសនិយាយពីរត់ចែកផ្លូវគ្នាមកពួកពលមាញោមមកទេវតាស្រេចផ្អើលអាកាសពីលើមកពួកកន្ធពទេវតាលេងភ្លេងផ្អើលទៅហឹងពេញមេឃសិតតែភ្លេងទឹកព្រាចព្រោះទឹកមកលេងភ្លេងស្រែកជ័យខុសថាប្រពុតមានសេរីព្រះអង្គឈ្នះហើយមានចិត្តបាបចាញ់ព្រះអង្គហើយនិយាយពីពួកទេវតាកំពុងតែស្រែកទៅហឹងពេញមេឃស្រាប់តែពួកគ្រុឌមកស្រែកទៅហឹងពេញមេឃទៀតព្រះអង្គឈ្នះហើយប្រពុតមានសេរីព្រះអង្គឈ្នះមានចិត្តបាបចាញ់ព្រះអង្គហើយកំពុងតែស្រែកនេះស្រាប់តែពួកនេះមិនមែនសត្វនាគសត្វពស់ទេគឺនាគគោវានាគីវាជាពួកទេវតាអមនុស្សដែលយើងហៅថានាគគោវានាគីវាហ្នឹងពួកទេវតាជានាគនឹងមកស្រែកព្រោះទឹកព្រាកទឹកថ្វាយព្រះអង្គទៅហឹងពេញអាកាសថាបបិទ្ធព្រះអង្គមានសេរីព្រះអង្គឈ្នះមាហើយមានចិត្តបាបចោះចាញ់ព្រះអង្គហើយស្រាប់តែពួកព្រំឯនោះមកទៀតញោមមកស្រែកទៅហឹងពេញអាកាសក្នុងកាលនោះឯងថាពុទ្ធមានសេរីព្រះអង្គឈ្នះហើយមានចិត្តបាបចោះចាញ់ព្រះអង្គហើយក៏ក្រឹកក៏ក្រែងអស់ចានណាស់ញោមញាតិពុទ្ធបរិស័ទមើលចុះព្រះអង្គឈ្នះមាភ្នំទាំងឡាយហាក់អោនលំទោនឲ្យបសាទុការព្រះអង្គតន្ត្រីទឹកលឺបញ្ញាកាសគេព្រៀកទឹកមកគេព្រៀកផ្កាមកគ្រឿងកោបគ្រឿងពោជឿធ្លាក់ពីលើអាកាសមកប្រងព្រៀកដើមឈើក្នុងព្រៃចេញផ្កាឡើងប្រងព្រៀកទាំងអស់ហេតុអស្ចារ្យក៏ក្រៅរំពើកហាក់ដូចជាផែនដីកម្រើករកគ្នាអញ្ចឹងសំលេងស្រែកទៅហឹងអើកងបញ្ញាកាសនេះហើយព្រឹត្តិការណ៍ដែលព្រះអង្គឈ្នះមាក្នុងកាលនោះក្រោយមានឹងឯងរត់ចេញខ្ទេចខ្ទីអស់ទៅទេវតាបានថ្វាយគ្រឿងសក្ការៈបូជាដល់ព្រះអង្គក៏ក្រឹកក្រែងក្នុងកាលនោះព្រះអង្គចាប់ផ្ដើមប្រមូលអារម្មណ៍ធ្វើធម៌តទៀតពិចារណាថាហេតុអីបានជាមនុស្សយើងនឹងឯងជួបទុក្ខលំបាកវេទនាតង្គឺតានតឹងខ្សឹកខ្សួលពួលអាក់ក្នុងចិត្តធ្វើឲ្យរងទុក្ខលំបាកវេទនាព្រះអង្គចាប់ផ្ដើមពិចារណាថាមកពីស្អីគឺពិចារណានៅបដិជ្ជសមុខបាទធម៌ដែលប្រសងលោកសោតថាអវិជ្ជាបច្ចយាសង្ខារាបច្ចយាព្រះអង្គពិចារណាបញ្ជ្រះទៅបដោយមកបញ្ជ្រះទៅបដោយមករកឃើញថាកើតទុកមកពីតណ្ហាថាវិចេតចង់តាមពិតកាពះយើងហូបមួយឆ្អែតល្មមបានប៉ុន្តែយើងចង់មិនមែនមកកាពះទេមានបានកាន់តែខ្លាំងកាន់តែចង់កាន់តែខ្លាំងទីបំផុតអ្នកខ្លះស្លាប់ចោលទ្រាំដោយអាសត្វឆ្កែវាបានឆ្អឹងមួយវាពំទៅខ្លាចគេដេញទៅដើមជិះទៅពំបងមកអស់ទាំងហើមដួលស្លាប់ចោលឆ្អឹងនឹងបដ ாய் ទៅអត់បានគៀបអីចឹងណាជួនកាលទៅមនុស្សយើងមកពីតណ្ហាប្រាថ្នាចង់បានអីបើវាមិនបានសម្រេចវាកើតទុក្ខចង់ឲ្យគេទៅសើយើងស្រាប់តែគេស្ដីឲ្យយើងគេបន្ទោសយើងគេបង្អាប់យើងកើតទុក្ខមិនសប្បាយមិនពេញចិត្តអញ្ចឹងមកពីតណ្ហាព្រះអង្គពិចារណាឃើញមកពីឧបាទានមកពីកម្មមកពីអាយតនៈមកពីវិញ្ញាណមកពីនាមរូបដេញចុះដេញឡើងមកពីអវិជ្ជានៅខ្លួនអញ្ចឹងព្រះអង្គរកវិធីរំលត់មួយនៅមួយរំលត់មួយនៅមួយរំលត់តល្អអស់ដែលលោកសោតអវិជ្ជានៅផ្នែកខាងនិរោធោនោះណារលត់អស់ទៅបានដឹងថាការរលត់អស់ទៅនៃអវិជ្ជានេះទើបបានសេចក្តីសុខព្រះអង្គចាប់ផ្ដើមពិចារណាញោមមកព្រះអង្គសម្រេចវិជ្ជាដំបូងគេឡើយព្រះអង្គចាប់ផ្ដើមសម្រេចពុកពីនៃវាសានុសតិញាណព្រះអង្គដឹងរលឹកឃើញជាតិមុនព្រះអង្គកើតជាស្អីជាតិមុនមួយទៀតកើតជាស្អី2 3ជាតិ4 5ជាតិរហូតដល់រលឹកឃើញរាប់លែងអស់
anh thọp cào chỉ sạch ní chỉ sạch nụ mà đo cào chiên cho hơi thưa một bơ ba chế ban anh mà vơ mà cào chế anh thưa bon chế ban anh vơ từ cào cho bọn chặt đàn khơi đầm mò ngày bắt to tiết bọn ban sầm rách sát ta cho to của ban thì dàn nhiên cứ pichara khơi sạch nơi chung bình luôn đằng chỗ tết và đệ son thị đằng thật tàn ní cào màu ní bị chết muốn quạt đời nó ở chết khói quạt đằng tay này ở dây nó bị chết muốn quạt đời nó còn mà cào đây này nè nó màu bị nó màu bị sạch đi màu bị tê và ta màu bị mình nuốt màu cao chứ pichara khơi từng đo tập bên khả năng tí bấy bọn cho lan pichara khơi mũi tiết cứ bọn khơi pi kề hai tha a sờ vẹn khởi dạng về chia thôi tới a sờ vẹn nè to là a sờ vẹn nước bàn nè tam bật tới nhung bộ prim promanh sasana kê thưa samadhi kamathan kê pichara tập bạ vô kẹt đá kê thưa ban đôi chân tập bọ từ xây giấy ban áp hình như pram mấy chân tới tam bật viên là sau tranh bọn pi kê hai ta ti mối về chia bị pasana nhiên kê ọt miền ti pi a sờ vẹn khởi dạng về chia nữa a sờ vẹn khởi dạng nhiên về chia thôi a sờ vẹn nó kê ọt miền đôi chân này riêng can là kháng anh can là kháng đái trường cao riêng samadhi riêng yun tích mưa nghe tân pasong tăng ngày chào ta nộp mình cái máy nó gồm đo anh cái hồi lúc nó riêng và lấy đồng thời năm miền ban anh coi samadhi pram để tí đọc để tí phong ảnh ban con chơi không nó thành đây mình ban sầm liên chất mình ban đo khát a sờ vẹn samadhi yu và can miền này anh can là kháng lên vài cùng pasong lên group kia yu mưa nghe kim đo anh được không anh ta nâng hay đại cặp bông ta đào lời khôngปันน่ะបងរកឃើញthôiអាសវៈទីខ្លួនលែងមានការប្រកាន់អីទាំងអស់អនុបាទាប្រេនិព្វានរលត់នៅអាសវៈធម៌ព្រះអង្គបានត្រាស់ដឹងជាប្រពុតពិតប្រកបបញ្ញាភ្លឺស្វាងកើតដល់ព្រះអង្គអស្ចារ្យណាស់ញោមមើលឃើញដែរឥឡូវព្រះអង្គបានត្រាស់ដឹងខ្លាយជាប្រពុតហើយព្រះអង្គឃើញទាំងអស់សត្វលោកប្រែតនរុទេវតាប្រែតមកពីធ្វើកម្មអីដេរឆានេះមកពីធ្វើកម្មអីនេះកើតមកពីការវិរិយនេះមកពីធ្វើកម្មអីព្រះអង្គមើលឃើញទាំងអស់ហេតុអស្ចារ្យក្នុងកាលព្រះអង្គឈ្នះមាននឹងព្រះអង្គបានត្រាស់នោះហើយញោមញាតិពុទ្ធបរិស័ទបានជាយើងនឹងធ្វើពិធីពុទ្ធេពិសេសរំលឹកតាមសម័យកាលនោះហើយសម័យកាលនោះវាមាន4ក្រុមមកស្រែកបានជាមិលិននិកសេនគេបង្កើតកម្មវិធីស្រែកជ័យខោ4ដងដែរស្រែកជ័យខោ4ដងម្ដងទៅគេតំណាងថាពួកនាគហៅថានាគកណោនោះហើយម្ដងទៅគេតំណាងថាពួកគ្រុឌម្ដងទៀតតំណាងពួកទេវតាម្ដងទៀតតំណាងពួកព្រំហើយដល់អាចារ្យយើងសពថ្ងៃយកមកស្រែកដល់5ដងឯនោះម្ដងទៀតតំណាងពួកយើងទាំងអស់គ្នាកសាងរូបព្រះនេះស្រែកជ័យខោដែរហើយចឹងបានកើតកម្មវិធីស្រែកជ័យខោធ្វើពិធីអភិសេកតាំងពីសម័យកាលនោះយើងហ៊ានលេងភ្លេងថ្វាយយើងថ្វាយគ្រឿងកោបយើងថ្វាយផ្កាភ្ញីបួងសួងអីសពបែបយ៉ាងហ្នឹងមកពីក្នុងសម័យកាលនោះឯងពពួកទេវតាពពួកនាគពពួកព្រំហ្នឹងថ្វាយគ្រឿងទឹកគ្រឿងសក្ការៈទឹកផ្កាភ្ញីទឹកនិងភ្លេងទឹកដែរបានយើងថ្វាយតាមអញ្ចឹងអភិសេកហ្នឹងដោយខ្លីគឺគេយកលំនាំតាមសម័យកាលនោះប៉ុណ្ណឹងតែខ្ញុំកណានលើកឡើងព្រឹត្តិការណ៍ប៉ុណ្ណេះប្រគុណម្ចាស់ហើយម្យ៉ាងទៀតអ្នកស្រាវជ្រាវយើងនៅស្រុកខ្មែរបណ្ឌិតមួយចំនួនគាត់ស្រាវជ្រាវថាវាជាការអន្តងនៅបារមីវត្ថុស័ក្តិសិទ្ធិអមនុស្សទេវតាយៈកន្ធពនាគគ្រប់កន្លែងដែលមាននៅលើលោកនេះឲ្យដឹងឮអញ្ចឹងបានជាវាមានរឿងព្រះវត្តនេះប្រកែព្រះវត្តនោះប្រកែហើយព្រះធ្វើពីថ្មដូចគ្នាមិនក៏មានប្រកែមិនប្រកែខុសគ្នាថាមកពីទេវតានិងអមនុស្សវត្ថុស័ក្តិសិទ្ធិមានឫទ្ធិនៅជុំវិញហ្នឹងគេទទួលស្គាល់គេមកគោរពគេមកថែរក្សាព្រះហ្នឹងគេមកកាន់ព្រះហ្នឹងបានព្រះហ្នឹងទៅជាព្រះប្រកែទៅតាមពិតព្រះអង្គលោកអត់មានមកសម្ដែងឫទ្ធិមកសម្ដែងបរិហារខ្លាំងប្រកែជាមួយយើងទេជួនកាលអមនុស្សដែលនៅថែរក្សាហ្នឹងអ្នកមកធ្វើបដិហាឲ្យឃើញជាប្រកែឲ្យឃើញជាប្រកែចុះបានគេអភិសេកហ្នឹងបណ្ឌិតខ្លះថាជាការតងទេវតាតងបារមីគ្រប់កន្លែងឲ្យទទួលដឹងឮស្គាល់ផងដែរហើយម្យ៉ាងទៀតព្រះអង្គឈ្នះមារួចហើយក៏ប៉ុន្តែយើងនាំគ្នាស្រែកឈ្នះមាតាមធ្វើនេះដើម្បីញ៉ាំងចិត្តយើងឲ្យជ្រះថ្លាយើងចែកបុណ្យគ្នាដើម្បីឲ្យរំភើបរីករាយកើតបុណ្យទៀតអ្នកខ្លះគេមានព្រះគេកសាងព្រះគេបានបុណ្យឲ្យអ្នកខ្លះអត់បានព្រះផងអត់បានកសាងផងអាមិនបានបុណ្យបានយើងចែកបុណ្យឲ្យគាត់មកចូលរួមអភិសេកជាមួយយើងទៅឈ្មោះថាគាត់នឹងបានរួមចំណែកកសាងព្រះជាមួយយើងដែរបានគេញ៉ាំងកម្មវិធីនឹងឲ្យកក្រឹកកក្រែងរហូតបង្កើតឲ្យមានសោតធម៌យោបសោតធម៌អីចាញ់មីអីកក្រឹកកក្រែងអញ្ចឹងទៅដើម្បីបង្កើនចេតនាឲ្យកើតបុណ្យនឹងកាន់តែខ្លាំងរួចបើនរណាជ្រះថ្លាទំនុកបំរុងបូជាជាមួយព្រះពុទ្ធហើយបាលីលោកថាពុទ្ធបូជាមហាដេជោ
nên là bồ chia và cốt nên mà nụ nâng miền đề chia miền nằm na khăn và cái nâng miền liếp miền vua làng sạc rạc đôi chân chia đáp ban chỉ dương non kia thôi ạ thì sai tôn là sầm ca nâng rương sừng khai miền và nét sông chia sa thu chia và lục thai ở bậc quân bậc kim po u rồi hậu công sa ai sa anh nói nhiệt nhô ban đáp tổng na rương ca co sang ba rồi mấy nâng ca sầm rách nâng bị chia mấy rồi con bẹt sama sam phốt đại và ông trong ban trạc đấng nơi ngày phốt tậpram cá khai bị sát năm rồi ca nơi bên và ông ban trạc đấng hái tay cùng với nơi phốt tập cách tập ram giáng cùng tay tách mùi ngày nào rồi cứ bốc quan là hết và là bà thành chắc xa do là hết tham là tiền sản nắng và tu xây thích và ông là đèo anh ta lập tay tê việc bà nhà hà nắng bà châu xế việc cả tay cà lế thiệp bia thiệp bố vì lưu cả nàng cứ về rất và ông tay từ riêng và là bà prọc sạc và óc rút cho họ cùng không để cùng cho là bà ai bê rồi xia và ông sẵn tay thó tê sná prọc phút bò sát upa sĩ ca trong này bên là nghĩa cứ bên phần lục nó và ông ao dầu bá đo phút bị không sống đại châu phú ruột nông và phút là sát sná đấy đó là bẹt cần ta là tiếng và ông đọc và sná phút tê và đá để miền ca ngương cho xong sái châu từ tu xua và ông đọc và sná phút tê và đá cần ông nông đo bên chất thử và ông và mai ngơ một bạn để say được bọc bò là sạc sọc sạc cần ông này cua và ông riêng để prao to rồi có prao xa về ao từ prao để và ông và mai ngơ một bạn để say đăng hái và ông prao xa về và hai chi bút rồi năm còn miền ca lại nơiประพุทธปฏิมาก็ประพุทธรูปการลายแต่ยืนสับไงที่เมียนปมใบรัชนาวัดหรือก็ปมบุญรัชนาวัดนู่คือตีมวยพระองค์สมาธิเวกว่าทางสตั๊กตักเลือกว่าทางเวไอ้ตั้งกายตรองสมาธิท่องมาตายินโยเคยสระไปครั้งแก่ให้กับพระองค์บานตรัสดังครั้งที่พระองค์สมาธินี่พระพุทธปฏิมาตีมวยไอ้จำนายตีปีพระองค์จันเมียโดยลูกชายบานเลือกแล้วเมียบอกว่าทางสตั๊กจงรอจบสมัยแต่ไทยใดนั่นแหละไอ้บอกว่าทางช่วยตัดเลือแปรแนนระบอบพระองค์นั่นไอ้ดาวยกไทยใดนั่นไอ้เจียสาใส่นี่นาการะนัสรู้จะนำดีเราละเป็นพระพุทธปฏิมาตีไว้คือพระองค์ตรงสมัยธรรมจักรกับประวัตินักโสปราปัญญาวิเกียพิโคในปรินิสปัตตะเนติกติยวัดเมียนาการะบอกว่าทางสตังเลือกลายโดยเจียกองจักรน้องว่าจำนายอาการะตีบุญคือพระองค์ตรงบรรดาบาเยียดโยงการคอยแล้วก็เมียได้นี่พระพุทธปฏิมาตรงเยียงบรรดาเมียนเอาปาทำมกรู้แล้วจะนำกระดองไอ้จำนายตีปรามคือพระองค์ปฏิญโปนั่นคือพระองค์ตรงโชกับเมียนตรงคงธรรมดากับเมียนกับปัตตายเมียนบอกข้อสัญญาจบแต่ขางเกล้าเมียนปะบาทั้งไอ้ใบแต่ขางมกไอ้จำนายอาการะตีผมไว้พระองค์ปฏิญอภัยบาในถับปะข้อเรียจบแต่มกเจ้าโยบอกว่าทางสตัมพระพุทธบริษัทนาได้เมียนเชียไตรจงมกก็พระองค์พระองค์เพื่อจะคือจะองคุลีเมียเลยเนาะก็พระองค์องคุลีเมียแล้วเมียนาการะจังไตหรือก็ตำไรนั้นก็เมียนาการะจังไตจำนายตีผมเปิดพระองค์ปรับนี้ได้จีรัชนาวัดประกอบขมายยืนเพื่อสักษาลงปฏิมาแต่เอาไอจะจำนายรัชนาวัดตีผมไว้คือพระองค์ตรงประเด็นปีหรือก็พระองค์ตรงตุ้มบ่สรุปจำนำได้เอียงเดินทางสตามนั่นไอ้จีอาการะตรงนี้เราก็เนี่ยออกเก่งเลยในเพศแต่เมียพระพุทธรูปการแล้วหรือกับพระพุทธปฏิมาการแล้วแต่เมียตีไปเนาะเกี่ยวกูตามกับพ่อตามกับรักตามไอ้เรื่องแบบนี้ให้ยืนเพื่อฉลาดปีทมอปีสมองหรือกับวัดเท่าปีเชื่อไอ้เซ่เจ็ดก่อเมียนในเพศแต่การแล้วบอกให้เลยที่เหยียดโยกกดปอสักบานก่อสร้างให้อภิสัยเตียนอนุทัยลูกค้าบานหนึ่งแล้วทางการก่อสร้างเปลี่ยนนั่นคือทางพุทธโปเจียมหาเตจูโปเจียปพุทธเมียนเตเจียชงอถาไอ้ที่เตเจียนั่นลูกไทยจุยอธิบายสลายสิ่งได้ไอ้เมียนประมาณได้ลูกไทยโซมิสัจดีเดเจียนั่นคือเพียบอำนาจเพียบคลังประกายเมียนปรามสมชีพปรามนกเอาไปคลาได้โซมิสัจดีเดเจียนั่งโยมเย็ดอำนาจหรือก็เพียบพลังปากกายนั่งแจ
ឧបមាថាមនុស្សយើងមាន200នាក់ហើយអ្នកណាដែលត្រូវបានធ្វើមេគ្រប់គ្រងបើគេចង់បានម្នាក់ធ្វើស្ដេចគ្រប់គ្រងអ្នកទាំង200នាក់ហ្នឹងអ្នកដែលត្រូវបានធ្វើស្ដេចឬធ្វើមេនោះនៅក្នុងហើយគឺជាមនុស្សមានដេកជាហ្នឹងគឺមនុស្សដែលមានអំណាចទៅណាគេគោរពគេស្រឡាញ់គេកោតខ្លាចមនុស្សដែលមានយសមនុស្សដែលមានស័ក្តិហ្នឹងឡើងដោយសារមានដេកជាទេបើអត់មានដេកជាអត់ឡើងយសស័ក្តិរួចទេហើយដេកជាហ្នឹងមានមកពីស្អីខ្លះថាមកពី5យ៉ាងទី1គេហៅថាសីលដេកជាយាយហ្នឹងគ្រាន់តែកាន់សិលមានដេកជាថាទៅណាមកណាគេគោរពគេស្ពះគេជំរាបសួរដែរដើរតាមផ្លូវខ្មោចព្រាយបីសាចអសូរកាយខាតកិច្ចចេញពីយាយពីតាណាពួកព្រាយឃើញយាយតារសាសិល5ចាំសិល8ដើរទៅពួកវានឹងពួកព្រាយបិសាចហោះកិច្ចចេញប៉ុន្តែវាខូចតែយើងហ្នឹងតែវាអត់ដឹងរឿងឃើញតែភ្លើងព្រាយហោះឯងខំរត់នឹងគេដែរតាមពិតគេហោះគេខ្លាចយើងសោះអ្នកមានសិលក៏មានដេកជាទី2ធម៌មកដេកជាដូចប្រគុណម្ចាស់គ្រប់ព្រះអង្គដល់តែមានធម៌នៅខ្លួនទៅជាមានដេកជាគេគោរពគេកោតខ្លាចរហូតដល់គេតម្កើងតម្លើងជាបច្ច័យអធិការជាអនុគុណជាមេគុណជាស្ដេចទី3បញ្ញាដេកជាមនុស្សដែលមានបញ្ញាឆ្លាតក៏គេលើកតម្កើងដូចជាតួវិធុដែលបណ្ឌិតឬក៏ព្រះមហោសថអីជាដើមតែមានបញ្ញាខ្លាំងទៅគេគោរពគេបូជាគេទីពឹងអញ្ចឹងគេលើកតម្កើងឲ្យធំដែរទី4គុណដេកជាអ្នកណាធ្វើអំពើល្អជាមួយគេច្រើនចេះចែកអំណោយជួយសណ្ដោសសង្គ្រោះមនុស្សដែលកំពុងតែខ្វះខាតកំពុងតែលិចលង់កំពុងតែអត់ខ្សត់ទូរភ័ព្ទទឹកចំនួនសង្គ្រាមចម្បាំងរាំងជលចេះជួយសណ្ដោសសង្គ្រោះយកអាសាគេមនុស្សហ្នឹងទៅជាមានដេកជាគេគោរពស្រឡាញ់ចឹងទៅឯទី5គេហៅថាបញ្ញដេកជាកើតពីបុណ្យហ្នឹងកើតមកមានដេកជាស្រាប់មកពីអតីតជាតិមកធ្លាប់បូជាព្រះធ្លាប់គោរពព្រះឬក៏ថាមិនបាច់ពីអតីតទេក្នុងជាតិហ្នឹងប៉ុន្តែពីពេលមុនមកយើងធ្លាប់គោរពព្រះគោរពបូជាព្រះដូចជានាយមេលាកាគេឲ្យយកផ្កាទៅថ្វាយស្ដេចឯងជ្រះថ្លាពេកទៅថ្វាយព្រះបាច់មួយដៃទៅផ្កាវាមិនខ្ចីជ្រុះវានៅតែហើរពីលើព្រះជ្រះថ្លាបាច់មួយដៃទៀតទៅផ្កានៅតែហើរទៀតប្រពន្ធនេះភ័យប្តីអញធ្វើនេះរឿងធំហើយមកតែកបត់កហើយគេឲ្យយកផ្កាទៅថ្វាយស្ដេចឯងយកផ្កាទៅថ្វាយព្រះឯណាតែដឹងដល់ស្ដេចគេកាត់កហើយបើអញ្ចឹងកុំឲ្យអញជាប់ពាក់ព័ន្ធគិតតែមិនចេះក៏ប្រាប់ថាអូណែបងប្អូនអើយខ្ញុំហែងប្តីខ្ញុំហ្នឹងលែងគ្នាហើយអត់មានជាប់ជាពាក់អីគ្នាទេលែងគ្នាដាច់ហើយខ្ញុំនឹងប្តីខ្ញុំលែងគ្នាហើយអានឹងគិតថាបើកាលណាប្តីមានទុកមានទោសអញរួចខ្លួនមានទុកទោសហើយណាក្រោយពីដឹងដល់ប្របាទពុំវិសាតម្លើងយួរថែមទៀតតម្លើងស័ក្តិថែមទៀតឲ្យគ្រឿងសក្ការៈថែមទៀតអញ្ចឹងអ្នកខ្លះឡើងយួរឡើងស័ក្តិរត់ទទួលទានមានបានចេះតែឡើងធំមកពីគេធ្លាប់គោរពបូជាព្រះមានកសាងព្រះមានអភិសេកព្រះនឹងហើយបានគេហៅថាពុទ្ធបូជាមហាដេជោបូជាពុទ្ធនាំឲ្យមានដេជៈនឹងសូមនិមន្តជ្រាបសាធុជ្រាបអនុថែឥឡូវញាតិញោមដឹងអានិសង្សទាំងអស់គ្នាហើយធ្វើឲ្យមានតេជៈហើយចំណែកឧបឋានសាលាវិញអនុថែហើយក្នុងទីនេះឆ្លងឧបឋានសាលាស្អីទៅឧបឋានសាលាហ្នឹងសូមវិសាចនីហ្នឹងយើងកំពុងតែអង្គុយនៅពីលើហ្នឹងអាហ្នឹងហើយគេហៅថាឧបឋានសាលាសូមនិមន្តមើលកណាឃើញដែរឧបឋានសាលាស្អាតកណាហ្នឹងរោងហ្នឹងប្រដាប់គេបង្រៀនសិស្សគេហៅសាលារៀនទៅដល់សាលាសម្រាប់ចែកទានដែលស្ដេចធ្វើទាំង6កន្លែងដូចពីដើមគេហៅសាលាឈរទានទៅដល់សាលានឹងសម្រាប់គេមកសម្រាប់គេហៅសាលាសំណាក់ទៅដល់សាលាគេសម្រាប់ធ្វើបុណ្យឧបថៈចង្ហាន់ប្រសង់គេហៅឧបឋានសាលាទៅហើយដល់ប្រសង់លោកឡើងមកគង់លើសាលានឹងដើម្បីឆាន់ចង្ហាន់គេហៅសាលាឆាន់ទៅសូមជ្រាបសាធុលែងឆ្ងល់ហើយណាគាត់មើលឧបឋានសាលាឆាន់ឯគុំមែននេះឥឡូវញាតិញោមដឹងទាំងអស់គ្នាហៅសាលាឆាន់ក៏បានឧបឋានសាលាក៏បានដែរគ្រាន់តែការហៅខុសគ្នាប៉ុន្តែនៅដូចគ្នាហើយឧបឋានសាលានោះបើយើងចាត់ជាទានតែជាទានអ្វីដែរអនុថែសូមវិសាចនីបើចាត់ជាទានហៅថាសេនាសនៈទានសូមនិមន្តជ្រាបសាធុសេនាសនៈទានមានន័យថាម៉េចសូមបកស្រាយសេនៈគេប្រែថាទីដេកអាសនៈគេប្រែថាទីអង្គុយទីណាដេកបានអង្គុយបានសេនៈបូកនឹងអាសនៈទៅជាសេនាសនៈគេប្រែថាកន្លែងដែលគេអាចដេកបានអង្គុយបានសូមជ្រាបសាធុជ្រាបហើយចុះសេនាសនៈហ្នឹង
cả ná lư kia thì dây tha nè nè bu hơi nó kia ao pra bọc đôi chia sả la chăn đôi chia cốt đôi chia quả thi tập bu hơi từ nơi không pray ở bắt bắt nó còn mà cho chụp pet khoa con sả la chăn sả la đấy đúng không nè đấy là chấm không pi đi nhom cả ná su và lục thai mới thàเสนาสนะได้พระสัมมาสัมพุทธพระองค์ตรัสอนุญาตนุตามีนเอาไว้ครั้งไอ้ประสันเจ้าประสองปรากฏปราศลาเองก็วิลาก็ได้นักตาข้อหนึ่งฉบับพระพุทธศาสนาได้หรือก็ยานนาลูกทายโซวิสัจนีไอ้cáiวิลาปดมั้งโยมอาตมาก็ชงอได้พระคุณเจ้าองค์มาจักโยมยึดพุทธบริษัททั้งหลายในពេលដែលព្រះពុទ្ធត្រាស់ដឹងជាដំបូងអត់ទាន់មានកฎមានសាលាមានព្រះវិហារអីទេមានភិក្ខុសង្ឃជាសាវកចូលមកបួសព្រះអង្គទ្រង់អនុញ្ញាតនិស័យ4បណ្ឌបាតមួយនៅក្រោមម្លប់ឈើមួយប្រើថ្នាំត្រាំដោយទឹកម៉ូតមួយនិងប្រើសម្ពុតបាំងសកូលមួយនិយាយពីសេនាសនៈហ្នឹងព្រះអង្គអនុញ្ញាតថារុក្ខមូលសេនាសនៈនិសាយបពជាតថតេជីវជីវៈឧស្សាហោករណីយោអ្នកបួសហើយត្រូវអាស្រ័យដើមឈើគល់ឈើម្លប់ឈើជាទីសំណាក់ផាកអាស្រ័យដរាបដល់អស់ជីវិតណែព្រះអង្គអនុញ្ញាតអញ្ចឹងឲ្យយើងបួសហើយទៅនៅតែក្រោមដើមឈើក្រោមដើមព្រៃដរាបដល់អស់ជីវិតក៏ប៉ុន្តែមិនមែនមានតែប៉ុណ្ណឹងទេនៅមានតទៅទៀតហើយបើយើងស្ដាប់តែប៉ុណ្ណឹងយកទៅនិយាយឆ្លោះគ្នាហើយឲ្យមានតទៅទៀតនឹងមានតែមិនទៀតឥឡូវចាំស្ដាប់តទៅទៀតតើព្រះអង្គឲ្យនៅតែក្រោមដើមឈើសុតអញ្ចឹងអីក៏អាម៉េចសម័យថ្ងៃមួយទេវទត្តចូលទៅសុំតំណពរព្រះអង្គអញ្ចឹងដែរព្រះអង្គឲ្យអ្នកបួសនឹងទៅនៅក្នុងព្រៃទៅរហូតទៅមិនបាច់ឲ្យនៅកត់នៅសាលាអីទេព្រះអង្គអត់យល់ព្រមសំណាងរបស់ទេវទត្តទេស្រេចលើលោកទៅនៅព្រៃដែរលោកទៅនៅកត់ដែរស្រេចលើលោកឥឡូវនិយាយពីរឿងក្រោយពីព្រះអង្គអនុញ្ញាតឲ្យមានសេនាសនៈធ្វើនៅសេនាសនៈយកដើមឈើគល់ឈើម្លប់ឈើអញ្ចឹងទៅព្រះអង្គត្រាស់ដឹងមុនគេអត់ទាន់មាននរណាថ្វាយអារាមទេហើយញោមដឹងអារាមណាកើតមុនគេស្ដេចពំពិសាយល់ឃើញថាកលន្តកនិវាបស្សដ្ឋានដែលយើងហៅថាអារាមវេលវ័នវេលវនារាមជាកន្លែងល្អសមនឹងពុទ្ធណាក៏បានថ្វាយអារាមនោះដល់ពុទ្ធអញ្ចឹងពេលនោះឯងព្រះអង្គក៏អនុញ្ញាតអនុជានាមិភិក្ខវេអារាមង្បដកនហតុមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលអារាមអញ្ចឹងព្រះអង្គអនុញ្ញាតឲ្យទទួលបើគេមានអារាមនឹងប្រគេនទទួលចុះប៉ុន្តែអារាមមិនទាន់មានកฎអដែលអារាមគេប្រែថាសួនច្បារតើអារាមគេប្រែថាកន្លែងធ្វើចិត្តឲ្យរមណីកន្លែងធ្វើចិត្តឲ្យរីករាយប្រែថាអារាមបើវត្តគេប្រែថាកន្លែងគោរពបប្រតិបត្តិបើអាវាសគេប្រែថាកន្លែងទីនៅរបស់សង្ឃអញ្ចឹងទៅហើយដល់តែសីមាព្រំដែនរបស់ព្រះសង្ឃហើយដោយដូច្នេះអារាមក្នុងសម័យនោះអត់មានកฎអដែលមានតែដើមឈើសួនច្បារហ្នឹងប៉ុន្តែព្រះអង្គអនុញ្ញាតឲ្យទទួលបើគេប្រគេនសួនច្បារយកមកនៅស្រាប់តែភិក្ខុសង្ឃក៏នាំគ្នានៅពេញតែព្រៃតាមគុំឈើតាមគល់ឈើនៅរាជក្រឹសហ្នឹងមានសេដ្ឋីមួយជារាជកហសេដ្ឋីអ្នកមានស្ដុកស្ដំបងប្អូនអនាថបណ្ឌកសេដ្ឋីដែរព្រលឹមឡើងគាត់ចេញដើរមកឃើញលោកមួយអង្គចេញពីត្នេះមួយអង្គចេញពីត្នោះហើយប្រគុណម្ចាស់គ្រប់ព្រះអង្គហ្នឹងគង់នៅឯណានេះអាត្មាកន្លែងនេះហើយអង្គនោះកន្លែងនោះនៅក្នុងព្រៃហ្នឹងក្នុងព្រៃហើយចុះបើមេឃភ្លៀងមេឃអលឹមអីមិនទៅទឹកអស់ហើយបើអញ្ចឹងមិនកើតទេចាំខ្ញុំកណាកសាងកฎកសាងពហិប្រគេនលោកអត់ទទួលទេអាត្មាមិនតន់ទទួលទេព្រោះប្រពុតឲ្យពោះហើយនៅក្នុងព្រៃហើយចឹងអត់ហ៊ានទទួលកฎនៅអត់ហ៊ានទទួលសាលាអត់តន់ហ៊ានទទួលពហិនៅទេអ្នកសំណើនឹងចាប់ផ្ដើមដឹងដល់ប្រពុតទៀតហើយញោមមានគេចង់ធ្វើប្រគេនអញ្ចឹងបានព្រះអង្គអនុញ្ញាតអនុជានាមិភិក្ខវេមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតបញ្ចន្năngសេនាសនៈ5យ៉ាងទី1វិហេរੰទី2អដ្ឋយោគាំងទី3បសាទាំងទី4ហម្មយ៉ាងទី5គុហិដែលយើងសូត្រនៅក្នុងអត្តរេកលៀបថា
วิเฮโรอัตโยโกปาสาโตหัมยังกุเฮียปองอนุญาตปีมุยวิเฮระเสนาสนะปาเมียนเกกอสร้างกฎสลาเปรวิเฮียประเกณฑ์เอาเนื้อปีโคซองตัวเนื้อตามสบายจ้อหนอเมียนต่อเตียนจังนะโยมเมื่อไงนะตีปีบาเมียนเกตเวอร์อัตโยกประเกณฑ์ตัวจ้ออัตโยกโดยจิตโตโดยจิโรโตตายโดยโตยีจีจังนะจิตตอมจิไอจังตัวเนื้อจ้อตีใบประสาทเสนาสนะประสาทโตเมียนในทับเกกอสร้างจิตเตียเมียนจวนเตียเมียนกัมพูได้ยังให้ทับประสาทนั่งประเกณฑ์เอาตะเกียประเกณฑ์วิเคราะห์ซองตัวเนื้อจ้อตีปูนห้ามมาแยกอันนั้นได้ยังให้ในสัปไงทวิลากดห้ามมาแยกคือเสนาสนะได้เนื้ออิสระจนนามุยจินเนี่ยเมียนสะดอกสะดอมจินเนี่ยทุ่มแต่เกิดจำนายเลยกะกอสร้างวิจัดดอกปนัดไพลโพลไพลพโนโอปมาโดยยังเคยทางประซองในกอดธมยังทางยีในสัตวิลากดปันในยังกระทาวิลาประซอกในวิลาประสอบในวิลาประสอบแต่มันในไอ้เพื่อบานวิลามวยน้องปันใต้จมพัวห้ามมาแย่นี่มาจากวิลาน้องแผงกับมวยเนี่ยมาพยายามทำเนี่ยรวมคณียมาก่อสร้างปันนัดเชียงบอกโลนไอ้ในน้องเทียนโดยเฉพาะเกจิเรียคลาเกเมียนเสถียเกก่อสร้างเชียเสนาสนะดอปันนัดได้หาตาห้ามมาแย่เสนาสนะได้ยืนทางโดยเฉพาะวิลากดเยอะอาจจะตัวเงยช่องเนี่ยป้องอันนี้มวยเทียนอันนั้นหาตาห้ามมาแย่ระบอบได้ตุ่มเนิมระบอบได้พิเศษไอ้มวยเตียนกุเฮียเสนาสนะบายเกก่อสร้างเมียนรุงพนมหรือก็รุงการไอ้อาชรมในการปองอนุญาตเอาแต่ตัวในจ้องจังหายปานเมียนเกก่อสร้างเสนาสนะถวายปองไอ้ใจลำอัดประเภทเสนาสนะนั่งเมียนปรำเมียนปูนเตี้ยมวยให้ทำมันจะไปทัศนาสนะเครื่องโตตาเกรตกตูตังเจริญตระบ้องตาโจจัดเฟือตีปีสันตะสนาสนะบานดอลกเตลขนอยพวยมงเจียมจอมเปรย์พรมระเนียงเวียงโนนกำราคางเลือกำราคางกราวปีตามซอนในเยียอันนั้นจำเนียนคางเย่เอาแต่เคยปิงเปียงปอดเปรี้ยปอดเติมเตี้ยเดซอนในเยียมาปังจิตจังเธอตีใบวิเฮระเสนาสนะก่อสร้างกอดสลาเปรย์วิเฮรวมគ្នាตั้งใหญ่ตั้งตาเบยใหญ่นะเบตาเนี่ยระบบตะกับกอดชูชายกายปังเรียบจูนครัวดัดใส่สมองเบตองอาสเปโตรกรวโตอาช่วยเลือกช่วยลีแสงยัยช่วยอังช่วยสโลช่วยคอช่วยชาจูนตาปะโหดได้ไอ้จังรวมคณีเพื่อจีวิเฮระเสนาสนะโดยจิตกอดสลาไอตีปูนเกเอาชั่วโมงหาท้าเอากาศเสนาสนะคือได้วัดต่างมูลก็ได้นานาติงได้ดักวัดนานาจักได้จักซาพนองวัดต่างอ่อนนั้นจัดตกจีเอากาศเสนาสนะดอลละปองอนุญาตจังเรียนจักรหะเศรษฐีกอดเจียคลาก่อสร้างบาน60 ขนองน้อยโยมเจเสนาสนะได้ยืนหาแต่วิเฮระนั้นมันแมนเปรมาธาปิเฮียนั่นที่คือเปรถักกดทุ่มจุมรบกดทุ่มหรือก็เปรถักตีวัดต่างมูลก็เมียนได้โยมไม้ดอลแต่เปรดักโยเสนาสนะปิเฮียตั้ง60 ขนองนั่งโยมาประเกณฑ์ประสองสัวเปรียบทาตาประเกณฑ์ระเบียบไม่ได้เบปานคนชราปองดักทาดักสมบัติซองแต่ผมใบตื้อมันแม่ประเกณฑ์แต่ลูกครูนี่ลูกครูนึงที่แต่ประเกณฑ์ตึ้งลูกโยชิกรรมมาเสร็จปองลูกบอกว่าลูกออกปากบ่จังดักชีระบอซองชีระบอรู้ประซองเมียนเสร็จตั้งผมใบตื้อมาชนะในบานนองคณีก่อสร้างเจษนาสนะจับปีเปนองเมาอนาถบรรณกสิทธิเนยซาบไทยนอกดังเรื่องนังเมาดังเชียคลาตลอดตัวเว้นตัวติงได้วิชโมเจ็ดก่อสร้างวัดจิตปนมวยนอกตีนในมณฑลเยี่ยงไอเตอตัวเลยเนาะวิสาขายเนาะเชียคลาก่อสร้างวัดปปีเรียมมวยตีนยึดระบอบองเนาะตัวทั่ววัดในกรุทีเรียมเปียพุทธบริษัทกรุ๊ปมัจจทานปิดทั่วกรุ๊ปกระไลน์ต่างออกจากประดานการวัดกันในชราญปันใต้อัตตอนเมียนสลาชังซอเปได้เมียนประซองกุมนั้นเมียนตะกอสนาสนะสำหรับประซองดอลลาร์เยตากอดมาในสนาสนะประซองวัดการมาเหมือนเนี่ยปีนี้โจจรอกจอดอลลาร์มาเนียชราบอดเมียนโรงอดเมียนกระไลมาละหอยดอกเปรียบจิงหันประซองเปลือกคลักจงทั้งไงกระไดไปเยอะแต่เตะแต่พระทะเลเยอะโจตัดสลอยจังนั้นนะหอยดอลลาร์เปลือกคลักไม่เปลี่ยนไม่จะล้ำเตะต๊อกโจขนมสลอยโจขนมปลายเยตาปะบะมาละหอยจงการกำเนิดเกยกกมวยติดจงก่อสร้างสลา
ប៉ុន្តែអត់ទាន់មានអាណាអនុញ្ញាតក្រោយពីមានសំណើនេះទៅដល់ព្រះដ៏មានពភាកបានព្រះអង្គអនុញ្ញាតសាលាមួយទៀតឲ្យអនុជានាមិភិក្ខវេសាលੰបដកនហតុមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យទទួលសាលាបើនរណាគេកសាងសាលាកសាងរោងសម្រាប់ប្រើប្រាស់ជាប្រយោជន៍សាសនាឲ្យទទួលចុះបាននិយាយតាបង្កើតកម្មវិធីកសាងសាលាឆាន់ហៅថាឧបឋានសាលាចាប់ពីពេលនោះរហូតមកទល់ពេលនឹងអញ្ចឹងទៅបានវាមានសាលាអញ្ចឹងនេះប្រវត្តិសេនាសនៈលើកអស់ឲ្យប្រគុណម្ចាស់ឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចុះបើខុសលុបចេញឆ្លើយឡើងវិញស្រេចលើអ្នកសួរសូមជ្រាបសាធុត្រឹមត្រូវហើយអនុថែតាមព្រះពុទ្ធដីកាប្រភពអញ្ចឹងស្នោះមិនតំណងណាបកែទីឯបាថ្នាក់នឹងមុខស្អាតលោកស្អាតញោមនៅឥឡូវយើងដឹងទាំងអស់គ្នាហើយយើងធ្វើអ្វីក៏ដោយសិតតែមានក្បួនច្បាប់ព្រះអង្គអនុញ្ញាតត្រឹមត្រូវតាំងពីកฎក្តីសាលាក្តីពហិក្តីរបស់ប្រសងប្រើប្រាស់ឲ្យតែយើងមានសទ្ធាធ្វើត្រូវទៅតាមធម៌តាមអាដែលព្រះសម្មាសម្ពុទ្ធឥឡូវយោមញាតពុទ្ធបរិស័ទក្នុងបឋមនេះក៏សាងតាមត្រឹមត្រូវព្រះពុទ្ធសាសនាហើយអនុថែបានហើយជាស្ថាពរមើលទៅស្អាតដូចពីឡាសាលាឆាន់ដែរណាញោមមានគំនូរមានភ្លើងមានតង្ហាលេនឹងមកស្អាតតែម្ដងហើយចឹងប្រសងនៅវត្តហ្នឹងស្រួលតែម្ដងពេលឆាន់នេះមានតង្ហាបកមកស្ទជាស្រួលហើយប្រពកម្មវិធីឆ្លងហើយអនុថែហើយហេតុអីបានចាំបាច់ឆ្លងតែឆ្លងហ្នឹងមានអត្ថន័យសេចក្តីយ៉ាងណាខ្លះស្រោពីសច្ចនីគេចឹងទៅសូមជ្រាបកាលណាសាធុប៉ុន្តែគេថាចេះអនុថែនេះក៏សាងសមិទ្ធផលអីផ្សេងហើយបើឆ្លងទៅការជាជីងចក់តកាយកាលាកាយបីហើយបើក៏សាងសាលានឹងបានឆ្លងទេការជាជីងចក់តកាយនៅហ្នឹងចក់នៅមានទៅណាទេហើយបើក៏សាងអីជីងស្រះហើយមិនបានឆ្លងទេទៅកើតជាកាយនឹងហែលទឹកស្រះនោះហើយបើថាដាំដើមពុំមិនបានឆ្លងទៅកើតសត្វជារាជសីនៅចុះហើយចុះក្រែងលោកគេខ្លាចអញ្ចឹងបានគេឆ្លងឬក៏យ៉ាងម៉េចដល់ថែពាក្យនោះត្រឹមត្រូវដែរឬក៏អត់ត្រូវវិសច្ចនីអ្នកណាអ្នកថាសូមប្រាប់បន្តិចនៅភូមិណាស្រុកណាឈ្មោះអីក៏សួររកដឹងណាដែរពលឺតគ្នាមកនោះឲ្យតែថាកសាងហើយមិនឆ្លងនោះម្នាក់ចេះតែផ្អើលនៅសុខឯងក៏បានឆ្លងបានអត់ចិត្តតែម្ដងតែអញ្ចឹងរមុខអ្នកថានឹងឃើញប៉ុន្តែគេថាតរហូតដល់ឥឡូវហ្នឹងខ្ញុំកណាសង្ឃឹមថាលោកថែដឹងដែររឿងហ្នឹងជួយបកស្រាយមើលត្រឹមត្រូវអត់សូមនិមន្តកណាគេថាមកពីគេមានមាត់គេថាមានទឹកខុសអីគេថាគេពិតជាថាមែនសូមនិមន្តជ្រាបកណាគេពិតជាថាហើយចុះគេថាតាមណាគេថាតាមយល់សពចុះអ្នកណាជាអ្នកយល់សពអ្នកដេកអ្នកដេកទេយល់មែនយើងតែអ្នកគួយស្ដាប់ធម៌យល់សពនេះវាតអ្នកដេកត្រឹមត្រូវអនុថែហើយចុះអ្នកដេកហ្នឹងដេកយល់សពរបៀបមិនខ្លះបានជាផ្អើលយើងទាំងអស់គ្នាហ្នឹងអនុថែសូមវិសច្ចនីដេកយល់សពដូចគុណម្ចាស់ថាមកថ្ងៃរឿងនេះកាលពីឆ្នាំ1949នៅស្រុកព្រៃកបាស់ខេត្តតាកែវមានមេឃុំមួយឈ្មោះដួងអ៊ូចគាត់អត្រេតពីមេឃុំគាត់ចូលធ្វើអាចារ្យវត្តបណយហើយគាត់សរសេរពងសាវតាវត្តបណយនិងសត្រាចម្លងបុណ្យដល់ពេលគាត់អស់កម្លាំងគាត់ដេកលក់នៅក្នុងព្រៃនោះទៅស្រាប់តែយកសពឃើញបដ ாய் ទៅយកសពហ្នឹងគេខ្លះគេថាគាត់ផ្លិតអញ្ចេះក្នុងនិទានថាយមប្របាលតែងតែដើរមើលមនុស្សរាល់ថ្ងៃញោមចំណាំមើលអ្នកណាធ្វើបាបខ្លាំងមិនដឹងគុណទោសខុសត្រូវមិនដឹងឪមិនដឹងម៉ែអីហ្នឹងច្រើនតែវាយធ្វើបាបម៉ែឪធ្វើបាបខ្លាំងញោមចំណាំមើលច្រើនតែមនុស្សហ្នឹងអត់រស់បានយូរច្រើនតែអាយុខ្លីមកពីហេតុអីមកពីសន្សំបន្ទុកបាបហ្នឹងវាគ្រប់ល្មមអាចគេយកត្រឡប់ទៅវិញបានអាចយមរាជឲ្យវីសាត្រឡប់ទៅវិញចឹងគេសន្សំបន្ទុកបាបគ្រប់ម្ល៉េះហើយយមប្របាលតែងតែមកយកមនុស្សណាដែលមានបាបគ្រប់អាចយកទៅយមរាជវិញអាចមកយកទៅស្រាប់តែថ្ងៃនេះយមប្របាលមកអត់ទាន់មានពីណាគួរយកឃើញបរោះនឹងកំពុងអដេកចាប់យកទៅហ្មងយកទៅមិនទាន់យកទៅថ្វាយយមរាជទៅថ្វាយព្រះអិនក៏សួរថាណែឯងមកពីណាថាខ្ញុំមករកកាប់អស់កាប់ឈើធ្វើបន់ឆ្លងស្រាប់តែចាប់ខ្ញុំមកទៅ
này trong phơi bon chlong chẳng trời ấy chăm dương dây rương này sẽ đáp này đăng nghe bị môn á nè co sang cột sala hơi nơi huồng hành thà cột anh sala anh mình toàn sala lẹ chật đánh slap tới nơi từ chuột cột anh sala anh ở từ cao tây na tới từ cao chỉ cả là chinh chọn nâng sala nông ở mà giác tới hơi miền nè đam po anh rồi hốt đó là slap tới chuột chỉ môi đam po đó có từ cao chỉ đi chỉ sấy nâng đam po nè ở mà giác tới hơi miền nè môi tiền nó chỉ sra đó là mình chọn ai kia prao ấy tới nơi từ huồng hành sra anh nha đâu anh sra anh đó là con slap tới chật con bị chọp tới chỉ môi sra nó ở từ cao đây ná chỉ quan là chật trong khói bị tiền ở từ cao chỉ sạc cái một cầu vét đây nâng sra nông tư hay miền côn hay mình phải bậtในกรรมวิธีดามไปโกนโดยประกอบโกนในจะดามครับแต่แรงเมียนโกนกรอโกนกี่แรงมาเกิดจมูกไอเมียนเนี่ยคลาเรียนเมียนจำแนกปีครูนี่ปีครูโน่รำเมอคนครูนั่งมันรำเล็บนอครูนั่งครับแต่เรียนไอเลือคล้ายกับแรงแช่แรงประกายปอันใหญ่เรื่องไอสตับจ็อบก็เอายมมาบ้าจูนแต่เว้นยมมาบ้าจูนเกแต่เว้นกิขมิ้นตัวขมิ้นกับมอเร่เกมาถอยบอลฉลองรับไปจูนไปเล่นก่อนมาด้อยไปโจขนมรูปเรียงกายกระโปรงกระเด็นนั่งพลึกรูปเรียงกายนั่งเงียดังโซละยี่อันได้โยสอบจะสอบละอ่อนนะเคยไปอันใหญ่เรื่องไงสดับตลอดเติบเตี้ยวิ่งโยเรื่องนึงแต่ปรับปนก็เฉียดล้านอนคนนี้เพื่อบอลฉลองนั่งไอตอนเราสำรักอนาถบรรณกะเศรษฐีก็ได้วิสาขาก็ได้ก็นอนคนนี้เธอบอลฉลองตั้งพิสมัยดามลงเนาะดามไปจุ่มเรียจัดระบอกล้วนนั่งไอดัดสลักก็มาจวบจะเปียถักกดอันทัศลาอันไอจังตั้งนะดามไปเอาเวจัดสลักจัดงอบเต้าบานบนกันแต่ครั้งบ้านจีนอนคนนี้เพื่อบอลฉลองนั่งต่อสมัยกาดำนั่งกินเมียนขบวนฉลองตามแบบเซนคือกิริบเตียนบุญตูบุญสลาทอเมียนปังไอบุญเมียนในใบบุญนมบุญให้กินเมียนตัลตักมวยตัลตักบุญกิดะเมียนตัลตักบุญให้กินเมียนเป็นมวยกิดะในเป็นมากู้กิดะตักออกมาใส่เครื่องกระโอบไอ้นั่นปีดาวมันนั่งยัยปีดาวđó là bên vẹn chlong nắng non kia rục vị thi chlong có sóng lục sâu của hồ tê vi chọc chân tới cha lên bên mà cô nó hơi từ Pekin có sóng thôi mọi x cô cho cô lắm hơi cả lọt mà cha căn bên mà cô bay mà rồi dây ta mượn một cha tới cha còn số không can nó thà mà còn tình lương lắc mò tới chỉ của thà mà cả mình toàn đài còn là mưa tam cái buồn bồ rán đó ná tiền này bọn bò bồ đào mọc so chỉ mà hà bòn nhau này nè đàn ca sật thia xe thao nè nụ vị sau vị sọt prầm prey miền chất sạ smok bọn bòn chom vua cột ong mà chặt thay chỉ ti bần vẹt bùm nè sray bẹt sray rọt sray sọt ngày nỉ nan nè đàn ca cất tay nâng prôi chất ăn nát athama rồi lông rồi lên dừng về anh này cha khai cành song kha mình thật thề nơi đôi đam rồi tiền đọc tiệp một trang tật hồ chiều chơi rồi bạc rồi bè rồi lẹ trang tư rồi tiền nụ nơi bùm bàn lời na rồi linh rồi lông sạt từ tiền cung rồi lặp cặp nga rồi rụp rồi sray sọt ngày nỉ na nông thon lục tha opama cho nó hong hai nụ cua kết cua tai tăng chất cầm ao miền bong vương bon ao tiên chỉ spiên chấm nó ruột nòm rầm lóng bị ạ của sau hồ hai chân tới ban lục phải chẹt và to tiết khang khao thả miền trọt tịch tôi miền cao trào luột lương che ở tới cao luôn nơi rùa rồi bọc phong nơi đó là luôn sạt tới xa xôn xót sừng khâm côn trai nơi khang khao bởi vì thưa bọn nói cái ao ta cha an chứ mua ruộng bàn ở từng bàn trôi bậc kiênต้องอะไรจุกเลี้ยงมันแพะnó rồi nháกระเตได้เจียชนังใบตำลูกกระบัดประตูไปจอกระโปงเครื่องเมียเครื่องประเครื่องสปอนตกท่าเด็กล้วนยังกำรองเกธาตรอดเกที่มันใช้ยมเรียบดักปลองที่กิตกกำรองใจคณีหายโดยเฉพาะในรัวรูปปลอกใส่กัวแต่กิดอันในจาสลับตื่นเชี่ยขมเอาจากเสาเวทนี้มันเมียนในอนาคตโดตื่นเชี่ยมวยยืงที่เกหายตรำตะกไลดดเกเมาวิญออกเกหายตรำตะกไลไปจอกเกเมาวิญหมดcái hai trăm đặc lại đốt cái từ tiệt cháu dương từ tại anh bậc miền bồn tới ở miền na từ thế đôi chân này miền tại bồn miền tại sao miền tại tiền này tê tớp chỉ spiên chỉ lo chỉ túc chỉ cắt đa chỉ ba chai cho lo rồi ngon rầm lo bị ác có sao là chân từ cha cái sâu chọt tới cái bậc ca nhôm nhật tha sông an nam mô tây nia bay đong nè đáp cái tha xa thúc son là một bồn chlón chọt nông sầm mày nông nghịch vườn trang đó là màu sầm mày ở đây nè cái ọt vườn trang này cha cái giọt tiền mũi này cái giọt tàu mũi móc cái đặt tiền buồn đàm cái ọt ở che nâng tàu sọc cái này sọc nâng đang thưa mấy cái bà sọc bình cha cái lợp lang thay nhôm nhiệt ra tiền buồn đàm nâng tập bông che nâng phơi tốc phơi cái này buồn nâng cầm nàng lông tầng buồn
การโมแกะกับโมแกะตึกเท้าแค่กระปงเอาเยอะรองตกหลุมปะดาวเชียดเรียบเชียดทิเมรนะรองตกนะเมียนแต่ตึกอมตะมหาเนเปียนได้เติมอาจจะลุดชลองไปตกในบ้านอาจารย์บอกเตียนตะปูนจะรู้โลกตะขนองตึกอันลุดออกลิงบอกอดแมนประกาศเคยเนี่ยตึกอมตะมหาเนเปียนปลุดเพลิงตกบานแมนอันลุดออกบอกอดละมอมไอ้จอบบอลชลองสมัยแล้วจะปนะจอบปัดหนึ่งไงชลองประกุลมาจ้ะจอบไปตะวัดชลองสมเชียบสาธุประกุลจราระนุไทยบางอธิบายบอกสายตั้งปีไปสมัยมุนสมัยปัจจุบันมีการชลองให้เจ้าชลองนั้นมีอัตในเสกได้ยาวนาครั้งได้นุไทยทรงวิสัยนีส่วนนั้นเกี่ยลานจอดอดเนี่ยยังกันอย่างเรามาเมาเชียงให้ประกุลมาจ้าสาริกาโจได้เซโจตนมมาขมมโจประกองยัยตาประตำนองจะจบชื่อที่เขาซองเยื้องก็จบจะแก่จบจะกงไอ้บันเนี่ยปรองไววงกระปงตะเสือจานสลาปรีไอ้บันเนี่ยปรองรอมวงกระปงตะเสือจะแก่ไอ้ยืงก็จะไปแช่พร้อมไปชบไปยับดอยตะปนบยัยลานออดเนี่ยยังกันอย่างละลายคนมาจัดดอยจำรานฉลองเมียนในแจเมียนในทาทำไมจ๊ะฉลองเมียนในถาจันฉลองเมียนในถาโลดฉลองเมียนในถาจอบฉลองเมียนในถารมล้อจังเตอร์ทุกคนมาจ้ะสมนิมนต์เฉียบโดยจิตดำโยนเลยลูกชายเจ็ดพองลูกพองโลพองจอบพองอะไรดีเมื่อขนมยงกันนะสู้มวยแต่จอบได้ฉลองเมียนในถาโลดหรือกับฉลองนั้นสำได้ต่อฉลองอะไรอย่างลูกชายสมนิมนต์กอสายสำได้คล็อกสำได้ตัวเลยฉลองปลายออดเมนสเปียร์มันคล็อกด้วยแปรสไรบอสนิมนต์เคยปลายมันคล็อกเล่าปลายทับหลักบัดเต้แปรทับคล็อกเอามาปีคล็อกเทียบให้ตอนเรากระปรับล้างสีพลายโดไปสีออกดาวนั้นไปจองเตอร์ดาวมวยติดไปจองฉลองมันวิโลดอันนั้นฉลองในทันโลดได้สมนิมนต์เฉียบแต่ลูกเลือกกับปรับไปนาลูกยำปลายเชื่อนาเราเทียบไอ้เจ้าฉลองมวยเทียบเมียนในทางลงเนาะอันนั้นสบายเราต่อไม่ได้ลูกชายสบายสบายฉลองเมียนในทางลงนั้นยัยก้อนมือสะเพยทอก้อนมือมันตัดปลายเชื่อเต้ฉลองแต่ตะปอมวยเทียบเต้มันลงเจ้าแล้วฉลองแต่ตะปอมวยเทียบอันนั้นฉลองได้คือลงเจ้าคนเชียบจากเดียมือจะเวียนได้เกี่ยวมือที่เราไปวงเตียนเราไปเวียนไทยเราสอนตูดบอลมือโยนตักแบนตายเราจะปริ๊กเราเราแต่มาสลับเทียบแล้วก็โรยทองแต่มาสลับเทียบเวียนมือได้สุดสัปดาห์ต้นปัจจุบันปริ๊กไปตูมาดอมือจะปากใจอะไรต่างไงขนมไงนั่งไอ้เจ้าทองมวยเทียบเมียนในถัดจอบเนาะอันนั้นสไตล์เราไม่ได้ลูกชายสบายสบายอันนั้นเบอร์ยืนฉลองเพลิงมันประหยัดก็จอบได้ให้เบอร์เตสนาสำหรับตะเมโครวิฉลองเพลิงก็จอบได้อันนั้นฉลองจอบคนมาจากสมเชียบสาธุไอ้เจ้าฉลองขนมตีในเพื่อนอย่างลูกชายเรียนในอย่างน้าโซวิสัจดีในจิสารบานตูตือในฉลองในอาจเมียนปีบริวารอย่างเขาบนปรามปีเตียนตีมวยเมียนในทาบ้าตีปีเมียนในถาล้างตีใบเมียนในถาสมโพธตีบวนเมียนในถาดาตีปรามเมียนในถาฉลองเจริญในตาฉลองนะเราบอกได้ตื้อตำนายกาทำไมโดยสลายังตำนายกาทำไมยังเอาฉลองได้มันจังเอาฉลองสลาฉลองเปรี้ยฉลองไปเฮียเอาแต่ละบอกเพื่อบันทำไมให้ยังเพื่อบอลฉลองจังบันอัตมาสมัยทางการโกวัดติดตำกอสร้างเอาทำไมกิจร้องทางสะอาดปัญหานะโยมนะอันนี้โตจริงกี่หายไปโดยจะยัยตากอดเท้าเสริมกอดจับดำบางครั้งลูกบัญชัยไงเนี่ยจับปรีประเคนประซองชันประเปรตเนี่ยลักบางครั้งลูกกระเตียวเนี่ยลักบางปังเรียนภาษาอังกฤษประรุกกรรมวิธีบ้าตำนายกาดำตะโบงได้อันนั้นโตโดยตลอดทมเชียงบางนั่งลายโดยทั่วเตะทำไมจับดำสมพูเตะฉลองเตะยังมันทาฉลองเตะให้ยังทานลายเตะลายรุ่งลายหน้าตาลายสลาจังเลยไอ้ตอนละทุ่มเชียงดำนั่งติดดา
đà nó đôi phù môi từng môn liên sợi hào à đời hào sợi từng o hai đà liên đà là ta đà phùm đà nó còn lấy thật ta rắc nó việc lại mà bị ta rắc về thật lòng đài ở đó là lòng môi tiết thông chiến đà năng tiết miền lấy thật sầm phốt tiết còn lấy thật xăm phù chuyện mau bị xăm phù chuyện xăm phù chuyện cái pre thật chuột chung cái này đang bày hộp bài chung cái này không cầm vị trí tầm nào cá ở prà prà say mùi con tay cầm vị trí nóng miền an rồi bài ca an của võ đôi xà la tầm hôm và pan na thôi on lôi và man được dạ pil và man đôi chứ đấy xăm phù chuyện nắng prà khai tiết tới chia sầm phốt này và prất tới đầu thò buồn giang chặt tạ chăn tạ vì để dạ bị mang xa pi pro sầm phốt này cứ sầm đau từ lơ cạp chia diêm to su non ca cò sangตัวไปคลวนไว้จ้าตัวไปกระไดแต่เชี่ยหลังนี้กี่ริกลกี่สไดกี่ท่าต่อสู้ดาวยังจัดไอ้ในเวลากองเก่าขนมพองชื่อจิแก่พองจ่าพองปันไตเป็นจัดขนมกาเทอจัดตะชันตะวิริยะวิมังซาเพียเยี่ยมเทอให้พิจารณาโรหายพอเนี่ยริกลก็แบบขมิ้นเทอเนี่ยท่าก็มันเทอเบอร์อันมันเทอก็มันการโกนคลาสไดไอ้ชมตะวัดตะกี่ท่าไอ้เลยวัดอัดเวอร์คาเมนประใครให้กี่เจ้าไอ้เตอเท่าไรเกทาเตอปันเบอร์มันเทอการเงี้ยนักปูเวียก็มันเทอได้ประเดี๋ยวจะในให้การต่อสู้เพียเยี่ยมเทอนักดาวตัดจัดดอกมัวมดโดยเชียร์พลายกันไตรได้เก็บกัดไปเลยกันนัดจังไงนั่นสัมโพธกับประเตยขนมเพลย์เพนกฉลองกับประเตยขนมเพลย์จัดสัมโพธเพลย์ปุตเพลย์นาจักรีไอฉลองเพลย์ปุตไปจักสัมโพธเพลย์นาจักเพลย์เพนกกราวกาดักน้อมระบนานามันเนี่ยคือเอาเช่นจีรูปเรียงลางเอาฝรั่งมือเคยหนึ่งเพนกเช่นจีรูปเรียงลางนี่อันนั้นเอาบานเจสัมโพธนั่งเตรียมเมียนกันนาทัพได้โจรุ่นปีปลัวกราวกาดักน้อมนานามันเนี่ยสำหรับบ้านสมัติพอโดยทำไมสลางนี่สำเร็จไปขนมเพลย์เพนกแต่มือเคยรีไอฉลองในขนมเพลย์จัดเนี่ยเต้เอาดักปีอันดักปีกำนันดักปีมาชาระยะฉลองไปใจเช่นจีปูนปรำอัตเนยเตี้ยในตีมวยเจนนั้นเจนอย่างปีกลายเนี่ยครอบติดกันกลายล้อโดยปกติมาจากทลอบลือทาอดตมัดทานังปตัดทาเปเตเจตาแล้วฉลองเจนปีอันปีกำนั้นปีมาชาระยะสลานั้นก่อสร้างตะโรยให้ชกจิระปออันชกจิลอยอันให้ดักจิสมบัติฟองหรือจิระปอร่วงนั่งเอาฉลองเจนปีอันปีกำนั้นปีมาชาระยะฉลองปีเมียนในทาผมเป็นเจตนาแต่ไม่เกทานเนี่ยได้เพื่อเตียนเบเจตนานั่งมันเป็นเทศได้กล่าวอยู่กับปบเบจังตอนละเจตนาเป็นปบเปเบเตียนเนี่ยสมนาวฮาวไปอมนเปเวอร์ก็จะเรียกทลาแต่ยังจัดตั้งภาษาเตเตตีปีกระปงเทอนั้นก็เตรกอริเรียตีใบตัดทวาอัฐมนาวฮาวไปอะไรก็สร้างรวยหายก็สบายริเรียเตรกอตรวจแทนเตียนจังยังมาผมเป็นเจตนาตั้งใบอย่าโดนพร้อมปานเกหายผัดฉลองแต่ฉลองในเจตนาปุ๊บไปเจตนาปปเจตนาตีให้ตาราเป็นไตเต็กเจตาเราฉลองนี่เมียนฉลองเจตนาเมียนปปเจตนาเจตามนี่ตีใบผมเป็นบนประทายปอนยังเจโปเดซาวกะยราเทนะตำให้ชันแก้กะยราทักษะเขาปอนยาสะโอจิยาวนานาก่อสร้างบนหายก็ไปถือปอนนุปแทนเตียนยังเจ็ดเตรอเจียคลาริเรียในบนระบยืนให้ถือบนประแทนบานยืนรวมเคลียเมาต้องมาถือบนประแทนนะบานนมัสกาบานบนมาโจรบานครับโลกเตบานบนมาโจรตะกินเพศเจียบนมาโจรรอบบานบนมาโจรจำรวมหายบนฉลองนี่มันดังประมาณโจรเตียเตจังมาประแทนบนอันนี้ตีใบไอตีปูนจำลองตรวจตกไอหายรูปเรียงกายยืนนี่มกตาจาพลกโยหายสอบไงนี่คือทายโยตนาก็มันรู้ได้เมียนประมาณเนี่ยเมียนก็สลับเนี่ยรอก็สลับชีวิตยืนมุกกันดังสลับหอยไปยืนสลับตรวจยืนโยตนายืนสลับเจ้าไอไปจองโยตรวจนั่งเตยจิมวยเพื่อไม่เพื่อปนนั่งจำลองตรวจยืนตกไอหายโลกสำได้ท่าตัดตาสมังอติรัสมังยังนิฮาระเตเกจนังตังตาสหาวเตอัฐายังโนจยังตัตยเตเอเบเมตตะเก้าโลกเก้าจริยะมรเนนะจะนิฮาระเทวเตียนเนนตนังหาวเตสนิแผตังทาการนาบเพลิงแช่เตะยังมันอาจปลุกเพลิงบานเตเมียนแต่เพลิงจูนตรอกลักตกเวอดามต้นไปวิชัยออกเตบานฟอดามต้นโรตตัวเตียนเตียยางนามันรูปเรียงกายเยอะไปโดยจิตตัวเตะมวยได้แบบเพลิงปรองแช่
ភ្លើងជាតិជារៀបជាទីមេរណៈឡើងមកដុតរួលបដាហើយដុតរួលឲ្យសក់សស្គូដុតឲ្យភ្នែកងងឹតទៅជាថ្លង់ស្បែកជ្រីងជ្រួញចុងក្រោយភ្លើងទីប្រឆាដុតយកមែនទេអត់មានណាប្រលត់ឈ្នះទេមានគេជួយដុតថែមបដូច្នេះរូបរាងកាយចាត់ទុកដូចជាតួផ្ទះភ្លើងត្រូវឆេះអញ្ចឹងជូនទ្រព្យចេញពីវាបានដល់អីបានដល់កសាងបុណ្យកសាងពុតកសាងសាលានឹងហើយញោមរបស់អីដែលមិនចេះស្លាប់ញោមគិតមើលរបស់អីដែលមិនចេះស្លាប់លោកសំដែងថារូបបាំងជីរតិមច្ចានំនាមៈកោតតាំងអ្នកជីរតិរីរូបរាងកាយសពសត្វទាំងឡាយតែងចាស់ក្រមគ្រាឯនាមនឹងកោតអ្នកប្រាជ្ញានាអត់ចាស់ក្រមគ្រាបាត់បង់អន្តរាយរូបម្ដាយបាត់ទៅប៉ុន្តែគេឈ្មោះស្នាដៃម្ដាយនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនៅឪពុកម្ដាយអាចឲ្យពុនរៀននៅលោកទាំង3រូបគ្រូបាត់ទៅប៉ុន្តែគេឈ្មោះគ្រូនៅនឹងសិស្សទាំងឡាយដែលមានកតញ្ញូនឹងគ្រូបាត់ជាអាចឲ្យពុនរៀននៅលោកទាំង3អ្វីដែលមិនចេះស្លាប់វិសាខាអនាថបណ្ឌកសេដ្ឋីមនុស្សនេះស្លាប់ហើយនៅស្លាប់ហើយស្លាប់នេះក៏តែនិយាយដើមវិសាខាអនាថបណ្ឌកសេដ្ឋីធម្មមាសោកអីមិនក៏គេនៅតែនិយាយដើមរហូតនៅតែឈ្មោះនៅរស់មកពីមនុស្សនោះចេះចម្លងទ្រព្យមនុស្សនោះចេះកសាងសមិទ្ធិកសាងវត្តកសាងវាសាលាពហិសាលារៀនស្ពានថ្នល់មន្ទីរពេទ្យជាប្រយោជន៍ដល់ជាតិជាប្រយោជន៍ដល់សាសនាជាប្រយោជន៍ដល់មនុស្សទោះបីនៅក្នុងស្លាប់មែនប៉ុន្តែគេឈ្មោះសេចក្តីល្អនិងស្នាដៃនៅរស់ជានិច្ចអញ្ចឹងហើយបានយើងមកកសាងសាលានេះជាការចម្លងទ្រព្យយើងទុកអញ្ចឹងដែរបើយើងនៅកើតក្នុងវាលវត្តសង្សារនេះបុណ្យនៅរងចាំយើងដូចនន្តយឧបាសកនោះញោមគ្រាន់តែកសាងសាលាថ្វាយព្រះអង្គនៅព្រៃឥសីបកណមិគទាយវ័នវេសាលាជ្រោចទឹកជ្រោចសាលាវាមានទឹកផុសចាំនៅឋានសួគ៌ផ្លែតដល់គាត់ស្លាប់ទៅកើតកន្លែងនោះមែនទេចេះអញ្ចឹងយាយតាណាប្រុងទៅឋានសួគ៌នោះមេះសាលាផុសចាំដែរហើយបើយាយណាប្រុងទៅកើតកូនអុកញ៉ាលោកជំទាវណានោះគេកំពុងកសាងវិឡាធំនោះស្រួលទៅកើតកូនផ្ទះនោះពីព្រោះបុណ្យហ្នឹងវារងចាំយើងព្រោះយើងចម្លងទ្រព្យយើងទុកឲ្យហើយរួចហើយឲ្យដល់តែអ្នកអត់បានចម្លងទ្រព្យទៅស្លាប់ទៅតែខ្លួនទៅទេមិនដឹងទៅកើតឯណាទេឲ្យដល់តែយើងមានទ្រព្យទៅរុកទុករួចហើយទ្រព្យទៅនៅចាំយើងតែស្លាប់ទៅកើតអាកន្លែងទ្រព្យនឹងទៀតតែចានេះឆ្លងទី4នេះមានន័យថាចម្លងទ្រព្យឯឆ្លងទី5នេះមានន័យថាអនុគ្រោះដល់អ្នកមិនបានចូលកាលគេកំពុងធ្វើយើងអត់បានចូលកាលគេកសាងព្រះយើងអត់បានចូលហើយដល់តែឥឡូវស្ដាយអញឲ្យគេកសាងសាលារួចហើយអញអត់បានចូលទេស្ដាយក្រោយអត់អីទេញោមបើមិនបានចូលពីមុនមកចូលថ្ងៃហ្នឹងក៏ឈ្មោះថាយើងជាម្ចាស់សាលាគេដែរអនុគ្រោះដល់អ្នកមិនបានចូលពីមុនណាញោមណាហើយញោមមកចូលគេចោះនឹងបានចំណែកបុណ្យសាលាដែរបើសិនជាអាចារ្យគេមិនទទួលទេញោមមកតាក់ទងជាមួយអាត្មាចាំអាត្មាជួយអង្វរគេឲ្យនឹងគេអនុគ្រោះដល់អ្នកមិនបានចូលដល់នឹងទី5ឯទី6នឹងឯងគឺគេឆ្លងនឹងឯងគឺញ៉ាំងសាមគ្គីធម៌ដើម្បីបង្កើននៅបុណ្យកុសលទៀតពុទ្ធសាសនាយើងបើសិនជាអត់មានញ៉ាំងសាមគ្គីធម៌អញ្ចឹងទេម្លេះស្មើនឹងយាយនេះនៅផ្ទះតានោះនៅផ្ទះអាត្មាក៏នៅអាត្មានោះទៅវាអត់បានជួបគ្នាទេហើយដល់តែយើងជួបគ្នាបានធ្វើបុណ្យជុំគ្នាស្ដាប់ធម៌អញ្ចឹងទៅញ៉ាំងសាមគ្គីយើងកាន់តែរឹងមាំឯឆ្លងចុងក្រោយទី7គឺឆ្លងនៅអន្លង់ទាំង4កាមោខៈពវោខៈទិដ្ឋោខៈអវិជោខៈដែលវិជាចំនួនជនបលិកសត្វលោកឲ្យវិលវល់នៅក្នុងវាលវត្តសង្សារនេះលោកហៅថាឆ្លងដោយសទ្ធាសទ្ធាយៈតរតិអោខាំងសត្វឆ្លងអន្លង់បានដោយសារសទ្ធាតើមានសទ្ធាមកស្ដាប់ធម៌មកធ្វើបុណ្យអញ្ចឹងសទ្ធាកាលៈសទ្ធានឹងជាគ្រឿងចម្បាំងច្បាំងជាមួយមតិរិគុណពីខាងក្រៅទៅធ្វើទៅអីនាំទៅហិនហើយលើកណែងថាមិនក៏ថាទៅជឿដោយមិនជឿដោយមិនសំខាន់នេះសំខាន់កើតចាស់ជឿស្លាប់មានដូចគ្នាអ្នកមិនជឿអីសោះក៏ស្លាប់អ្នកមិនធ្វើអីសោះក៏ស្លាប់ក្រោយពីស្លាប់ទៅទទួលយកផលបុណ្យបាបរៀងខ្លួនបើដូច្នេះយើងជំនះចិត្តមកធ្វើឲ្យតលតែបានគេហៅថាសទ្ធាកាលៈសទ្ធាសនេហៈណែឯងចង់អូសទាញខ្ញុំឲ្យប្រាក់ខែប្រមាណក៏ខ្ញុំមិនទៅចូលណែឯងដែរខ្ញុំជាជនជាតិខ្មែរមានព្រលឹងជាតិរបស់ខ្ញុំមិនមែនមនុស្សអត់ព្រលឹងដើរយកព្រលឹងគេដាក់ខ្លួនដូចអាទីងមងរំឆយ៉ាំអត់មានព្រលឹងយកមនុស្សទៅចូលទេណាហើយខ្ញុំជាជនជាតិខ្មែរមានព្រលឹងជាតិខ្ញុំតាណែឯងនៅប្រទេសណែឯងកាន់សាសនាណែឯងទំនៀមទម្លាប់វប្បធម៌ណែឯងខ្ញុំនៅប្រទេសខ្ញុំកាន់សាសនាខ្ញុំទំនៀមទម្លាប់ខ្ញុំតាមានតែរឿងឈួតល្ងងភ្លឺឯណាខ្ញុំកាន់វប្បធម៌ប្រពៃណីដូនតាខ្ញុំមិនដែរហើយចេះអញ្ចឹងហើយសទ្ធាសនេហៈតាក់ទាញចិត្តជាប់ជាមួយពុទ្ធសាសនាអត់របេះចេញរួចអញ្ចឹងសទ្ធានាវាជួយចម្លងទ្រព្យនេះទៅបានតតែមានសទ្ធាដែរសទ្ធន្ទ្រីយៈសទ្ធាជាធំសព8យ៉ាងទាំងអស់បើអត់សទ្ធាទេមិនមកទេប៉ុន្តែបើមានសទ្ធាហើយអត់មានឡានជិះក៏ដើរមកដែរសទ្ធានឹងជាធំអញ្ចឹងណាសទ្ធាពីរជាសទ្ធានឹងជាពុទ្ធនាំឲ្យញោមញាតិកើតជាមនុស្សកើតជាទេវតា
សធាធៈអ្នកសធានឹងជាទ្រព្យមរតកសម្រាប់យើងមានដើមទុនកើតជួបព្រះកើតមកជួបតែមនុស្សល្អកើតមកជួបតែផលបុណ្យដូច្នេះសធានឹងទើបអាចឆ្លងលងបានញោមញាតបញ្ចេញសធាមកឆ្លងនឹងណោះអបមាទេនេះអនវាំងឆ្លងវាលវត្តសង្សារនេះបានដោយសេចក្តីមិនប្រមាទគឺមិនធ្វើប្រហែសកុំចាំថ្ងៃក្រោយថ្ងៃហ្នឹងតនៅដើរកើតគីឡូឆ្នាំក្រោយយើងអត់បាននៅរស់ឬក៏យើងដើរលែងរួចនាំខកធំបើអញ្ចឹងតពីឆ្លងសាលាឆ្នាំហ្នឹងយើងនៅដើរកើតមកឲ្យហើយវិរិយនឹងទុកកម្មាចេតិចង់ឆ្លងចាស់ទុកតតែព្យាយាមមើលដេកហុចធូបមកដៃបួងសួងសុំឲ្យបានសុខវាអត់បានទេបើយើងអត់ធ្វើនោះហុចធូបកាន់តែច្រើនមិនរួចឆេះផ្ទះទៀតណាបញ្ញាយៈបរិសុទ្ធចិត្តឆ្លងសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានដោយសារបញ្ញាកើតពីណាសត្តាមយៈបញ្ញាកើតពីការស្ដាប់នឹងហើយភាវនាមយៈបញ្ញាកើតពីការទន្ទិញចិន្តាមយៈបញ្ញាកើតពីការពិចារណាពីការគិតមនុស្សអត់បញ្ញានៅពីអត់បើកទ្វារបើដូច្នេះបានជាយើងនាំគ្នាមកធ្វើពិធីបន់ឆ្លងហើយម្យ៉ាងទៀតអានិសង្សអ្នកកសាងសាលានេះរមែងបានបុណ្យបានអានិសង្សទាំងយប់បានអានិសង្សទាំងថ្ងៃបានបុណ្យយូរជាងគេវែងជាងគេប្រគិនចង្ហាន់ប្រសងឆាន់តែមួយពេលអស់ហើយប្រគិនជាពរប្រសងយ៉ាងច្រើន5 6ឆ្នាំអស់ប្រគិនសាលានេះមួយតែស្រួលម្ចាស់សាលាទៅមុនអស់សាលាអត់តាន់ទៅណាទេគេឡើងលើសាលាយើងយប់យើងបានបុណ្យយប់គេឡើងលើសាលាយើងថ្ងៃយើងបានបុណ្យថ្ងៃនរណាក៏ដោយតែហ៊ានទៅឡើងលើសាលាយើងអ្នកម្ចាស់បានបុណ្យរហូតដោយគេកសាងអូតែលផ្ទះសនៈគេកសាងរលុយតែមានភ្ញៀវឡើងច្រើនគេបានលុយច្រើនហើយយើងកសាងសាលាកសាងរោបុណ្យតែមានភ្ញៀវឡើងមកច្រើនយើងបានបុណ្យច្រើនដែរបានព្រះអង្គសម្ដែងអារាមរូបាវណៈរូបាយាយនីសេតការកាបបញ្ចឧតបានញ្ញយេតតន្តិឧបស្សយ៉ាងទេសង្ឃវិជ្ជរតោចសទាបញ្ញបវរតិធម្មថាសេនសੰបណ្ណោតេយនីសក្តិមីណូនោះណាញោមស្ដាប់បានទេអត់តែពេញបាននឹងថាមិនលឺតែបល័យបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់ពួកណាដែលតាមផ្កាជាលំអឲ្យទីរីករាយចិត្តនឹងមួយបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលណាដាំឈើធំជាមលុបឲ្យគេជ្រកនឹងមួយបុណ្យចម្រើនទាំងយប់ទាំងថ្ងៃដល់ណាកសាងថ្នល់កសាងស្ពានសាលារៀនមន្ទីរពេទ្យនឹងមួយបុណ្យចម្រើនទាំងយប់ទាំងថ្ងៃដល់ណាដែលជីកដងជីកស្រះឲ្យគេប្រើប្រាស់នឹងមួយកសាងពាងអាងបាសាំងទឹកអីជាដើមនឹងបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលណាកសាងទីឧបស័យគឺទីសំណាក់ផាអាស្រ័យមានកុដិសាលានេះបុគ្គលបែបនេះបរិបូរណ៍ដោយធម៌ប្រកបដោយសិលនឹងទៅកើតស្ថានសួគ៌ហើយចឹងហើយបានជាមគ្គមាននុបកសាងសាលានាងសធម្មមានភ័យណាស់ប្តីអញកសាងសាលាតែអញមិនបានធ្វើជាមួយប្តីវវបែកបើអញ្ចឹងទៅស៊ីស៊ូធ្វើហើយជាងបានជាមួយប្តីមួយទៅហើយនាងសនន្ទាទៅជីកស្រះមួយទៅហើយនាងសុចិត្រាទៅតាមឈើលំអទៅឲ្យវាបានបុណ្យជាមួយប្តីឯនាងសុជាតាអញមិនបាច់ធ្វើអីទេគង់តែអញស្លាប់ទៅគង់តែអញមិនបាច់ធ្វើអីទេគង់តែប្តីអញធ្វើអញបានដែរព្រោះប្តីអញម្យ៉ាងឪពុកមីអញទ្រាំជាមួយតែគ្នាទេអញតែងខ្លួនឲ្យតែស្អាតជាងគេទៅប្តីស្រឡាញ់អញជាងគេមានឯណាមកភ័ក្រមាននុបទៅកើតជាប្រអិននាងសធម្មមានាងសនន្ទានាងសុចិត្រាទៅកើតជាមួយមែននាងសុជាតាទៅកប់ញីតែឯងទៅខ្ញុំមើលឃើញណាហើយចឹងហើយបានថានាងរត់រត់នេះអាខាតលក្ខរត់រត់បានសាជំទាវរត់រត់អកញ្ញាទេពធីតារត់រត់ទេវបុត្រអញ្ចឹងដែរអ្នកកសាងសាលាទៅជួបជាមួយអ្នកកសាងសាលាអញ្ចឹងបានជានាងរោហេណីនៅជាមនុស្សកសាងសាលាបានស្អាតដល់ស្រាប់ទៅឋានលើឯនោះទេវតាដដើមគ្នាយកអត់បានសោះទេវតាណាក៏យកបានយកទៅប្តឹងឲ្យព្រះអិនជួយជំរះសេចក្តីព្រះអិនឃើញទៅស្រឡាញ់នាងនឹងខ្លាំងជាងគេថាបើមិនបាននាងនឹងទេស្លាប់ទេវតាថ្វាយទៅព្រះអិនបានជាអគ្គមហេសីព្រះអិនមួយទៀតទៅមកពីអីមកពីនាងរោហេណីកសាងសាលាព្រះអិនក៏កសាងសាលាអញ្ចឹងត្រូវទៅជួបគ្នាអញ្ចឹងដែរអញ្ចឹងហើយនាំឲ្យញោមនឹងបានសុខបានចម្រើនម្យ៉ាងទៀតយើងឧទ្ទិសផលនឹងបានដល់បុព្វការីជនមេត្តាបិតាយើងផងខ្លួនយើងបានកើតជាមនុស្សបានផ្ទះធំទំនុំខ្ពស់ផងដែរអានិសង្សច្រើនណាស់ប្រគុណជាអង្គម្ចាស់តែនៅសួគ៌ទៀតប្រយ័ត្នអត់អ្នកយ៉ាងកិញសូមជ្រាបសាធុប្រគេនពរឲ្យអនុថែកាន់តែមានបញ្ញាឆ្លាតតទៅទៀតញាតិញោមពុទ្ធបរិស័ទការថ្លែងសម្ដែងពធទេសនាអំពីពុទ្ធជាពិស័យនិងឆ្លងឧបឋានសាលានិងអានិសង្សកសាងសាលានិងអានិសង្សកសាងព្រះនឹងប្រមាណប៉ុណ្ណេះប្រមងផ្ដោតប្រមងកការមហាកុសលបែងចែកជា4ផ្នែក1ផ្នែកឧទ្ទិសប្រគេនដល់អតីតព្រះគ្រូចៅអធិការវត្តក្រស្នាបន្ទាយមានព្រមទាំងអតីតព្រះគ្រូសូមឆ្វេងស្ដាំអ្នកមានឧបការៈគុណអាចារ្យគណៈកម្មការទាំងអស់ស
សូមឲ្យអ្នកទាំងអស់នោះបានទទួលមគ្គផលកុសលផលបុណ្យតាមសំគួររបស់ខ្លួននិងបទបំផ្នែកទៀតឧទ្ទិសដល់បុព្វការីជនអនុជនបច្ឆាជនរបស់ព្រះពុទ្ធម្ចាស់ញោមញាតពុទ្ធបរិស័ទទាំងអស់សូមឲ្យអ្នកទាំងអស់នោះបានទទួលមហាកុសលក្នុងទីនេះដែរនិងបុព្វកុសលបំផ្នែកទៀតប្រគេនដល់ព្រះគ្រូចៅអធិការព្រះគ្រូសុខស្ដាំឆ្វេងព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់សូមឲ្យសុខសប្បាយក្នុងភ្នួតកុំឲ្យមានស្គៀបល្មមពុះរហូតកុំសឹកឲ្យសោះហើយនឹងមួយផ្នែកទៀតជូនដល់អាចារ្យគណៈកម្មការញោមញាតពុទ្ធបរិស័ទទាំងអស់ដែលជឿនបសបណៈធម៌ក្នុងទីនេះសូមប្រកបជួបប្រទេសសេចក្តីសុខសេចក្តីចម្រើនរួមរស់ការងារគុំតេជៈតជុំសុខបដងរមនីធ្វើដំណើរទៅទីជិតឆ្ងាយគ្រប់ថ្ងៃយ៉ាងណាប្រកបដោយសុវត្ថិភាពមានលៀបមានសំណាងមានជ័យជំនះឈ្នះមានសត្រូវគ្រប់ទិសទីអនាគតជាតិសូមឲ្យបានសម្រេចធម៌តាមឧបនិស្ស័យរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាកបីអខានឡើយការសម្ដែងធម៌ទេសនាលាលេតន័យមហាថៃអនុថៃសរមតបញ្ចប់អេវ៉ាំង